ម្រន់ពោញោមប្រសិទ្ធអ្នកគ្នានមស្ការដូចគុណផងដែរចូលរួមមើលខាងបានឡាយពី3ថ្ងៃហើយសុខសប្បាយអត់ញោមមកនៅផ្ទះញោមស្គាល់គ្នាហើយនៅតែឯងនេះរដងមានមិត្តភ័ក្តិលោកនៅជាមួយគ្នានៅក្នុងពេលល្ងាចនេះអាត្មាឡាយចង់និយាយពីរឿងការបែកបាក់មិត្តភ័ក្តិបន្តិចហើយនៅក្នុងចន្លោះហ្នឹងខ្ញុំអាចលើកជាសំណួរសាកសួរបានខ្ញុំសួរពីរឿងអីក៏បានឡាយណាដែលមានប្រយោជន៍មិនរឿងទូទៅខ្ញុំថាសួរអីក៏បានចេះសួរអត់បានកាយអាត្មាមិនឆ្លើយគេថាវាមានប្រយោជន៍ដល់ការស្ដាប់ដែរអាហ្នឹងខ្ញុំឆ្លើយហើយរឿងដែលវាជ្រៅពេកហួសវិស័យរបស់អាត្មាក៏មិនអាចឆ្លើយបានរឿងដែលវាឆ្ងាយពីប្រយោជន៍បច្ចុប្បន្នពេកក៏មិនត្រូវការឆ្លើយអញ្ចឹងខ្ញុំអាចពិចារណាមើលសំណួរណាដែលវាមានប្រយោជន៍ល្មមដល់ខ្លួនឯងនិងអ្នកស្ដាប់ចាំសួរការសួរវាមាន5ប្រភេទខ្ញុំការសួរលើលោកនោះមនុស្សវាមិនដូចគ្នាសួរមួយប្រភេទនោះគេហៅថាសួរបែបមិនដឹងអីមានន័យថាយើងមិនដឹងរឿងអីសោះយើងកេះសួរគេអាហ្នឹងវាមានដែរអត់ដឹងអត់យល់អីទាំងអស់ត្រូវការសួរយកមកហើយសួរមួយប្រភេទទៀតគឺយើងនឹងបានដឹងមកដែរប៉ុន្តែវាមិនច្បាស់លាស់ក្នុងចិត្តដល់ពេលយើងចង់សួរអ្នកដទៃដើម្បីបញ្ជាក់ការពិតហ្នឹងប្រភេទទី2ដូចខ្ញុំបានសិក្សាមេរៀនខ្លះសិក្សាពធខ្លះយ៉ាងមកហើយធ្លាប់បានធ្វើការយល់ដោយខ្លួនឯងម្ដងប៉ុន្តែពេលត្រូវការភាពច្បាស់លាស់ចង់បញ្ជាក់ឲ្យវាធ្ងន់ចិត្តខ្លួនឯងក៏សួរអាត្មាអញ្ចឹងទៅអាហ្នឹងវាមានប្រភេទទី2ហើយការសួរប្រភេទទី3មិញសួរដើម្បីបន្ថែមការយល់ឲ្យវាធ្ងន់ចិត្តដល់ពេលសួរប្រភេទទី3ហ្នឹងគឺសួរដើម្បីប្រៀបធៀបជាមួយនឹងការយល់របស់ខ្លួនសុខសប្បាយបងអូនស្រីគឺសួរដើម្បីប្រៀបធៀបការយល់របស់ខ្លួនខ្ញុំមានន័យថាយើងនឹងហ៊ានអាកាត់យើងយល់ម្ដងហើយប៉ុន្តែចង់ដឹងការយល់របស់គេយ៉ាងម៉េចដែរអញ្ចឹងណាដល់ពេលសួរប្រភេទទី4សួរដើម្បីសំដែងនៅមតិយល់ស្របអញ្ចឹងណាសួរទៅចង់ដឹងថាគេនឹងវាស្របជាមួយខ្លួនអត់អាហ្នឹងក៏មានប្រភេទទី4ចំណែកការសួរទី5គឺសួរគ្រាន់តែលើកឡើងដើម្បីបង្កើតបរិយាកាសរីករាយឯងដូចប្រសាមពុតអញ្ចឹងពេលដែលព្រះអង្គសួរភិក្ខុព្រះអង្គមិនឆ្ងល់អីទេឲ្យតែមានរឿងអីព្រះអង្គសួរមានអនន្តមិនដែរកើតរឿងអីតាមពុតប្រសាមពុតដឹងទៅអស់គ្រាន់ថាព្រះអង្គសួរដើម្បីយកហេតុហ្នឹងសម្ដែងធម៌និងបញ្ញត្តិវិន័យមានតែ2ឯងឲ្យតែប្រសាមពុតសួរសាវកមានតែ2ឯងទី1ព្រះអង្គចង់ប្រារព្ធហេតុបញ្ញត្តិវិន័យទីពីរព្រះអង្គចង់សម្ដែងធម៌ប៉ុន្តែពួកយើងទាំងអស់គ្នាវាមិនមានសមត្ថភាពឯណាដូចព្រះដឹងរឿងឯណាអត់ទេដល់ពេលចង់ការសួរវាអាចមានជ្រើសគ្រាន់អាត្មាចង់ជម្រាបញោមថាសំណួរដែលវាតកតងប្រយោជន៍ស្រុកទេសយើងផងបច្ចុប្បន្នផងឲ្យវាល្មមមិនជ្រៅពេកហួសវិស័យការយល់ដឹងហើយក៏ជាសំណួរមានប្រយោជន៍ដែរនឹងអាត្មានឹងឆ្លើយតាមសមគួរសុខសប្បាយញោមចាំអាត្មានិយាយតិចសិនញោមសួរមកចុះឬថាចាំមើលអាត្មានិយាយជិតចប់ចាំសួរបើមិនចឹងទេអត់បានឆ្លើយទេខមមិនរបស់ញោមទៅលើបាត់ហើយអាត្មាចង់និយាយអំពីរឿងមិត្តភក្តិដែលល្អដូចគ្នាយើងថាមានសណ្ឋានល្អដូចគ្នាដែលត្រង់នឹងគ្នាស្មោះនឹងគ្នាសណ្ឋានល្អដូចគ្នាជាមនុស្សមិនខូចវាមិនមែនសំដៅយកពួកអ្នកមានឈានមានឫទ្ធិមានអំណាចឯណាគុណធម៌ណាខ្ពស់ក៏ប៉ពកទេគឺមនុស្សដែលយើងរាប់ថាល្អដែលយើងមើលឃើញហើយម្នាក់នេះគ្រាន់បើមិត្តល្អមនុស្សដែលគេរាប់អានក្នុងសង្គមណាគឺថាគាត់មិនធ្វើទុច្ចរិតទេមិនឲ្យក្តៅក្រហាយណាទេមិនចេះខូចខិល
มันเจมีนกอลมันเจียบเอาปลาหมกเกลียวยังจับทาในเจียมนุ่งออกจ้ะสำหรับยืงโยมอาธรรมะทลอบบานให้ได้บานธรรมะเตือนใจเรื่องนั้นอาธรรมะทลอบเคยโยมคละก่อนตายในใจทาประสันบางอันเจียมนุ่งออกหอยหอยในไอ้เกิดเจนปีอันเถิงมันเตือนจะมวยอันยังมีในทันไอ้สอบเปิดออกโยมทลอบลือเด้อมีนโยมได้กดมีนกายโยธาบันไอ้เจนปีอันเกิดปีอันมันเตือนจะมวยอันอันเจียมนุ่งออกanh đầm nào sẽ đầy lo chứ miền này anh nhà cọp miền này anh khổ à trong chúng nói những cái nhôm cua cật đó manu lo cái ai chua khnề bàn đây manu đây tham gia dây thả lo nữa manu san nan lo giờ ăn dây bụ khâu giờ ăn dây bụ ạc rót ăn dây manu luôn ngùng giờ dây thả bụ nè miền san nan lo mình chỉ chật nà nà bàn tay xòm cua đằng khâu đằng trời manu lo cái ai bay khnề bàn đàyใบนี้โดยเรื่องใบมาหลอกเซฟพ่อมาลองมันไทม์การโยบธรรมะพ่อในดังมีเรียนได้ภาษาพูดสอบสมได้เงาภาษาพูดป้องสมได้นะธรรมะเรื่องมีเรียนภาษาพูดสันภาษาพูดสมได้ทำมันเพี้ยอายหนังใบบะคณีบานมันล้อได้ซาเรื่องปีตีมุ้ยได้ซาตัดเทะมันเนี่ยปิดเข่าตีมุ้ยได้ซาตัดเทะตีปีได้ซาวัดปฏิบัติแล้วธรรมะยัยสระเพี้ยซาสระยืนถ้ามนุษย์ล้อไอ้ใบขณีบานในการะบกายโยมก่อนโดยขณีอุตหอนะโยมบรอปีเนี่ยเมียมนองล้อโดยขณีกอดนั่งเมียนกับนัดล้างตัวเลือกพนมมวยตัวยาวเอาสอดตัวยาวน้ำน้องมุขเชียบานเนี่ยสระปรากฏจีเป็ดกอดเมียนเจตนาล้อโดยขณีก็ได้พี่ยมไปให้ขณีชันแต่นั่งไปให้ขณีปั้นไปได้กอดล้างตัวกอดอัฐวดำน้ำรวมขณีได้ก่อนมันสามกิจเนี่ยการเดย์สายเดย์สามมันเนี่ยโยธาการล้างเตอร์นั่งเตอร์ล้างดอยเพลย์หางช่วยบันไอเตอร์รูดมันเนี่ยเทียธาออดเพลย์ช่วยเตอร์การเพลย์นั่งวิมีนจิโร่วิมีนปลาวิมีนเปรย์วิมีนคลาวิมีนเนื้อแดงหมดก็ทักย้อมเตอร์เพลย์สนามต่อไปยังเนี่ยตั้งปีนั่งกดดูทักกดเมียนไฮด์เมียนพอลบอกกดเรียงขลุ่นเมียนไฮด์เมียนพอลบอกกดเรียงขลุ่นคือกอดมีนกายโยธาจังกอดมีนกายโยธาดำนาบ้านกายโยบ้านนั่งบันเตอร์มาค้างกุยโยจังอามาค้างเกิดกุยโยจังสบไปกอดจะเจยเวยเงยขณีปะไก่ขณีดันดาวขณีตัวเบาหอยนั่งคนเนื้อตัวปะการทะพลอยอันตัวเตอร์มันเพื่ออันโยเขามาค้างตัวเขาได้ดาวเป็นจังยมปลุกให้แต่กอดมีนกายโยเคยเขาขณีจังอ่ะหอยกอดจะแต่กอดจะประตูขณีโยกับนัดบอกกอดมาประตูขณีจะใจเวทีคณีตะเมาตะเมาตะการกาประการเขาคนนี้การจิการชลุบานยังหาทางการชลุเถอะจ๊อปันเบื่อตามเป็นใจก็ทำมโนได้ประกายคณีนองเรือกำหนดตัวสนามเป็นหายชลุปันเนอะปันเพียบจะแสดงทำความเคืองยังเอาแต่กำหนดมโนคณีนั้นขมีนเรื่องไอ้แต่มันยู่เวประกายคณีตะเมาต้องการสตรีการไอ้โอไล่เกราะเพลียมดาวไปยังธรรมะจองเอาโยมันเกิดตรองจมลอยนังทาไฟเบื่อเยื่อเจียมโรมินจัดรอโดยขณีกระดอยใต้กันหน้าประสันบากาโยนั่งโดยขณีเต้ยงวิทเวอร์เยื่อนั่งยาวกาโยบ่อเยื่อหมดปฏิบัติตัวขณีระโหดระกำระกอกกาติกาอ่อนจัดเกล่ห์อักุศลบอกล้วนได้มันอาจหามขอดบานั่งจับดามเฮียเจนอาจจะดามเฮียเจนเฮ้ยใบเนี่ยปุ่งอันเฮ้ยมันเนี่ยจะเดินโยธาเบื่ออันจะบ้าทางอันเจียมโรมินอ๋อให้เกิดรถเจนปีอันเกิดปีอันอายทานนั้นเกี่ยมโนกรอบมันจะจะดึงน้องโยมประหยัดตรองจมลอยนั่นนะประหยัดตรองทำมันแพร่บางโยมได้เกิดเจนปีโยมเต๋อมันแมนกิสอมเปลือกกรอบนั่นมันแมนกิสอมเปลือกล้อมันแมนเกี่ยมโนเมียนเทียละกรอบปันใต้เกี่ยมันเตยตัดแทะจมูกโยมปลูกกายโยมมาดูขี้นี้ก็ถ้าบุตรเตยพลอยนั่งตะวินิฮมองเตยพลอยนั่งมีกับบ้านอันเตียนเวียนบ้านวิเตียนอันบ้านยังเตยขี้นี้เต๋อเราไปดำนาหนังใบหมกดำนาต้องไปมุกใจมีขี้เนี้ยจะประดามในการประกอบอะไรเนี่ยดังจมลอยมวยได้ยืนกูเกิดนะโยมเป็นในโยมนักดอยจมลอยนั่งไงวิทย์เพื่อเอายืนนั่งกบมาหยาบใบมดมีเรื่องละมอมกูแต่สปัดสวายน้องกาพี่เยี่ยมสวายโยลขี้เนี่ยโยมกบแต่ตรงเตียบกับนัดขี้เนี่ยติดตัวเคยทายโยลเข้าปีกล้วนจะประดามเกิดใบมุกใจนะ
ហើយចេះតែគិតថាអញល្អហើយវាគិតពីអញទៅវាចេញពីអញទៅអញ្ចឹងវាអាក្រក់ប្រយ័ត្នតែអញ្ចឹងអានេះគេប្លន់យកស្ដីល្អជាការប្លន់ធំតែកណាញោមប្លន់យកស្ដីល្អទៅតែឯងអញ្ចឹងអ្នកដតីគឺអាក្រក់មកឲ្យតែផុតពីអញគឺអាក្រក់អត់បានទេមនុស្សវាមានសណ្ដានល្អវាមានច្រើនប៉ុន្តែពួកគេអាចនឹងគិតចេញពីញោមមិនត្រូវជាមួយញោមមិនដំណើរទៅជាមួយញោមព្រោះការយល់វាមិនដូចគ្នាយល់ថាដំណើរនេះអត់បានទេដំណើរនេះវានេះខ្ទេចអស់តែបើដំណើរនេះត្រូវអញ្ចឹងអញទៅផ្លូវហ្នឹងដាច់ខាតអញទៅផ្លូវហ្នឹងអញការពារកំណត់របស់អញវាអញ្ចឹងនៅពេលញោមការពាររៀងខ្លួននោះធ្វើឲ្យបែកគ្នាតែត្រូវដឹងថាពួកគាត់មិនមែនជាមនុស្សអក្រក់ទេកុំព្រោះថាហេតុការយល់មិនដូចគ្នាឲ្យញោមព្យាយាមតាមគំនិតជនដតីប្រយ័ត្នចូលដល់ផ្លូវហ្នឹងខ្ទេចអាខ្មែរយើងមកបើកចង្ហាលនេះស្អោះមានពេលខ្លះខ្ញុំអង្គុយគិតគ្នាលេងលេងថាអីតាមអាត្មាញដើរមកប្រទេសមកជួបអ្នកពួកស្នេហាជាតិនឹងច្រើនដែរមួយណាក៏ស្នេហាជាតិមួយណាក៏ស្នេហាជាតិអារឿងល្ងងឆ្លាតមិនទាន់និយាយប៉ុន្តែចង់និយាយថាអាទឹកចិត្តស្រឡាញ់ជាតិដូចតែគ្នាប៉ុន្តែហេតុអីបាននិយាយនេះស្ដាប់មិនហេតុមិនចេះដើរគិតចេញពីគ្នាចឹងក៏ព្រោះការយល់របស់ដូចគ្នាហើយអាការយល់មកដូចគ្នានោះវាមានហេតុរបស់វាទៀតខ្ញុំដោយសារយើងនោះវាមិនបានចូលគិតគ្នាហើយនិយាយគ្នាបបាក់បំផុតសពថ្ងៃគឺអញ្ចឹងចង់អាផ្សាយតាម Facebook នឹងក៏ដោយតាម YouTube ក៏ដោយផ្សាយតាមប៉ុស្តិ៍វិទ្យុក៏ដោយអាតសេផុសទៅនឹងក៏ដោយបង្កើតវេទិកាបង្កើតតុកមូលអីជជែកគ្នាក៏ដោយគឺថាខ្មែរយើងណាប្រសិនបើគាត់មានការភ្ញាក់រលឹងតិចថាអឺគេនិយាយពីអីហ៎គេនាំនិយាយពីអីហើយស្ដាប់តែបន្តិចហ៎ដល់ពេលយើងខំនិយាយពីយល់គាត់ហើយគាត់មិនយល់អានឹងមិនដឹងថាម៉េចយើងក៏មិនទាន់អស់កម្លាំងចិត្តដែរចេះគិតថាអូប្រហែលជាមកពីអាត្មាអញនឹងមានបដិភានតិចពេកមិនចេះពីយល់អញ្ចឹងឲ្យជនតីគេពីយល់សិនវានៅមានកម្រិតហ្នឹងមិនទាន់អស់សង្ឃឹមទេណាពីយល់ពីយល់ទៅនៅតែមិនយល់ទៀតអ្នកតីក៏មិនយល់ក៏គិតទៀតថាមកពីយើងហ្នឹងពីយល់មិនត្រូវផ្លូវដឹងបានជាគាត់មិនយល់អញ្ចឹងបយល់ហើយនៅតែមិនយល់ទៀតចេះគិតថាអូមកពីឧបនិស្ស័យគាត់នឹងវាមិនត្រូវមួយអញអាចថាមិនត្រូវជាមួយអញប៉ុន្តែត្រូវមួយអ្នកផ្សេងអញ្ចឹងទុកឲ្យអ្នកផ្សេងបយល់ហើយនៅតែមិនទាន់យល់ទៀតចេះគិតថាអូបែបឧបនិស្ស័យអត់ទាន់ដល់គ្នានឹងព្យាយាមស្ដាប់ដែរប៉ុន្តែបែបវាមិនទាន់ដល់ដឹងនេះវានៅមានកំណត់នឹងខ្ញុំនៅមានក្តីសង្ឃឹមដូចថាវានៅចាំចិត្តទុកខ្ញុំយល់នៅចាំចិត្តទុកថាអូប្រហែលជាតិចទៀតបានតិចទៀតបានរស់នៅដោយក្តីសង្ឃឹមអញ្ចឹងខ្ញុំមិនសូវហេវទេប៉ុន្តែពេលសពថ្ងៃអារឿងយើងបយលគាត់មិនយល់យើងគ្មានសមត្ថភាពបយលគ្មានវិធីសាស្ត្រក្នុងការបយលគេរារាំងមិនឲ្យស្ដាប់នោះមិនបញ្ហាទេអ្នកដែលបញ្ហាខ្មែរយើងសពថ្ងៃគឺលែងចង់ដឹងឮអូអានេះគ្រោះថ្នាក់ធំហ្មងញោមសពថ្ងៃនឹងលែងចង់ដឹងឮហ្មងខ្ញុំស្ដាប់ឲ្យតាន់ណាបើយើងបយលគាត់ទៅហើយគាត់មិនយល់មិនទាន់មានបញ្ហាទេអាចថាមកពីយើងមិនចេះបយលគាត់មិនមានធៀបត្រូវមួយយើងឧបនិស្ស័យនោះណាឬថាគ្នាវាមិនទាន់ដល់ឧបនិស្ស័យមិនទាន់ដល់ឯថាយ៉ាងចុះយើងចេះតែចងចាំចិត្តទុកថាអីឯងទៅទៀតបានណាទៅទៀតបានណានៅមានសង្ឃឹមប៉ុន្តែសពថ្ងៃហ្នឹងដោយច្រើនគឺអត់ចង់ដឹងឮអូអានឹងមួយតាំងទ្រូងដល់ញោមសពថ្ងៃហ្នឹងអត់ចង់ដឹងឮអីទាំងអស់អានិបបាដល់ពេលពួកអ្នកស្រុកយើងមិនសូវចង់ដឹងលើងយ៉ាងផងវាសមយើងនេះល្មមល្មមអត់មានក្តីអត់ធន់តែបន្តិចបញ្ញត្តិតើងបន្តិចបញ្ញត្តិតើងអានេះមិនត្រូវមួយអញល្អសោះអញ្ចឹងវិធិតអាក្រក់បញ្ញត្តិតាអាកាត់អញ្ចឹងណាហើយសំដែងអាការៈពង្ងើយកតោយដាក់គ្នាទៅអូវារត់តែឃ្លាតឆ្ងាយទៀតនោះអាចំណុចហ្នឹងរត់តែឃ្លាតឆ្ងាយទៀតអ្នកស្រុកយើងមានសភាពពង្ងើយកន្តោយអញ្ចឹងបើសិនវិភាកតាមវិភាកតាមធម្មៈវិភាកតាមច្បាប់ធម្មជាតិខ្ញុំខ្មែរយើងសម្បូរដោយមោហៈធរមោហៈចរិតមោហៈចរិតហ្នឹងមានន័យថាម៉េចមនុស្សដែលវាងប់ងល់ទៅក្នុងរឿងអីមួយមិនងាយថយក្រោយទេធម្មជាតិនៃមោហៈហ្នឹងវាធ្វើតួនាទីដូចជាខ្លាញ់គោអញ្ចឹងបើសិនបើខឹងក៏ខឹងណាស់
bơ tha chi khăng bính khăng ngọp chao khăng mần nghi phịa mần nghi phịa tha ô anh mình trul lê đụng trâu rương sao bơ khăng khăng tơ chong mô hãng vi rưng tơ chong lô ta sợ bái lô ta phlớt phlớn chong mèn rồi lô ta sợ bái lô ta phlớt phlớn cứ ọt nghi thôi khrau đi khnia sọp thằng ai nhô mơ khmai chưng a jeung nhai khọ nhai trâu pyol quọt còn là phải phía xa cổ kết tích chạm đau còn tính còn chạp thả dưỡng à cọ đã còn còn khăn ngói khăn tiết khăn ngói khăn tiết chụp mơ một ngày mà đời và sao khăn ngói ta mơ sao mấy anh đang nguyên dây ấy ở thời ấy nè khăn ngói cứ bài một chân chia đỏ rạp để kênh dây tháng bài bài một chân đích bè bài khăn ngón nghi tà lọc cậu nhà nâng màu vị ấy tham màu vị mà nụ khmai dân mô hạ chả đặc mà còn khăn tới khăn ngón rừng ấy cứ là thoa mô hạ nó về chùm rồi anh ngùm tờ nồng được phương nhưng bởi sao nó phương cho bán đọc tới một chút chạy trô nó sao là phê mà phê và nó phương cực kỳ sợ cho đọc tới nó anh mà là nghe tòa bận tòa ọc nó ngùm luôn chả đặc mày chứ cứ mô hạ chả đặc chả đặc này hai bố con sợ bài với nhôm sạm mơ sợ bài sợ ngay sợ bài thì môi đòn trây nóng sợ là bài nóng sợ bia bao ông sợ mình vẫn đang nghe sợ bài cho mùi nâng quay để bộ tì và đỏ láo ấy nè à kê thơ ba vụ quay vẫn đang hỏi đó sợ bài cả tiền ọt mình sợ phép nhẹ đấy nhá ô thơ hỏi đi sợ bài nóng đồn trầy á sợ bài nâng chùm riêng ta ra thay á nha miền bê khá bộ thay cái bàn play nơi bộ vọt ta xa cái thác mai dưới nâng dọc đây ghê dọc ấy ghê dọc và sát phải bởi hìa dâng vào cái mơ nghĩ anh sọc cụm từ thơ cá sọc kê chỉ bị xe phụ nợ thơ cảm còn kì mưa nghi mưa thảo mà hôm nay này quát thả bái đã ra thay mô quát rút tư hai hôm kê giang pinh tùm hừng thả này viện miên thả viện miên là dọc hiếp đục nhẹ thả ê, anh không thả bái cho mỗi kì mưa nghi anh chẳng viện miên là nâng dũng mai giờ viện miên là thoa mô hạ đại thả mà thả nó nông tạp kì cao thôi á cứ viện run tư ôi xúc dân mộng đôi thằng ngày môn đó bữa thà đà ra cho mới riêng nó bị sát bị na na tao vừa cái lôi dân chụp tao không rút nữa nè là tròn bàn nó chụp tao không sầm lên chụp nó phê là bay là bay bao kia chọn thọ rút cho môi à trẻ tròn thằng đó là thằng men tên xong bay thì dây ấy dây cứ vi sỏi mau ngày môn mà em chọn dây vậy nữa mình đang chơi say phong hai tao còn trâu bình tật bình đây tao thọ cho môi nói kinh quỳ về lơ hồi dây nó lị khao đôi mưa tôi đi pẹt hồi từng quỳ bị lơ thọt thơm một thơm qua thao ôi đỏ thằng hạn đang nhục à vậy đây tham lược mau nó cho đăng thang mai dương biên sập hiệp mâu hạ vùng quỳnh bòn kháng à bữa thang quật tơ con đường ấy cứ cho ngồi đó về dương cho dây có đấy nhung vì toàn nhung phật hóa nhá và nhung băng prai nhung không biết đi mình ăn dây quật ba này à sầm khán cứ tha quật mình ao dương dây gì mùi bởi thằng dây thì còn mình vô là đôi thằng lược hàng đá mới chờ sang cầm nắng chặt thảm ấy thế miền đẹp xe như vậy điểm châu chặt anh bị vô bàn tay bị ai châu chặt đẹp xe á ao ta kê bị vô đó và nó sập ngay đến cứ gọt ở trong đạp thứ bảy còn ở dưới dây á trong đạp ngọt từ à trong đạp ngọt tới bên ngọt tại nè bởi dưới dây thật ở trong đạp ngọt tới ngọt từ cốt miền ấy và bên ngọt tới vẫn ngọt ngọt đi rồi này đặc biệt trong việc tăng trú ngả lại nữa à thưa má ban lơ cầm pi chả được bọc mai dương tha chia mô hạ chả được nắng mình cục khnhi thế vận tải đòi chả được giang ở nhổ ban khơi tha ta quạt chập ban được nong rừng khăng rừng rừng sờ bài hói mình nghĩ thôi cào tì đã về giống về đây dương từ giờ chỉ mui quạt nó về tòa nhôm nâng về ở thôn kháng anh miền tập lơ bài tài chia thế ta thưa má cất chấm rước về miền bay tài chia cả đà làm mồng quan chấm được đại từ từ bốn cơ thể chạy sẵn vì thi nông ca tu miến là vì thi nông ca vậy mà đúng vì miền bay và sang phố thủ sầm đài này vì miền là cái đá ư kháng nó mùi vì miền là màu mà nè hay là ngà thể chạy vấn đề quay đây cua prau từ bốn kia nó cơ thể chạy nó ngồi cái lúc chạy đất vì tất cả chạy đất nợ tra đôi ca cất anh nhè nhai đang lo đang cọ cô cho chặt à rương em hai em tầng buồn tô xạ chả đắc có việc trời cả thì chạy tới đây rồi trên trai đã viết có việc rốt nhân từ của việc tô xạ sạch rìa cả chả đắc lớn cho chặt ở quay đời ru ri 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 phai phai
ឲ្យតែផ្លែកទៅមិនគិតខុសគិតត្រូវឲ្យតែផ្លែកມັນសំខាន់ឬខុសរឿងត្រូវសំខាន់អូនចង់ផ្លែកពួករាជកចរិតឲ្យតែផ្លែកស្អីក៏ដោយលប់សតិបណ្ណឲ្យតែផ្លែកដាក់គាត់នឹងមកអាហ្នឹងក៏វាមិនត្រូវការឆេងឆាវទៅពុទ្ធិចរិតសទ្ធាចរិតសទ្ធាចរិតក្នុងទីនេះអត់និយាយរឿងសទ្ធាដែលហៅថាជឿសទ្ធាដែលហៅថាយល់ដឹងទេសទ្ធាក្នុងទីនេះប្រែថាជឿសទ្ធាស័ព្ទក្នុងទីនេះណានិយាយរឿងធម្មឡោអ្នកចរិតដោយសទ្ធាចរិតហ្នឹងគឺឆាប់ចាប់យកស្អីក៏ដោយរឿងអីក៏ដោយតែវាប់ឡើងមិនទាន់អង្គរអង្គត្រូវវាប់ហ្មងចាប់យកហ្មងតែស្អីស្អីតិចប្រុចទៅបាត់អាហ្នឹងពួកអ្នកហ្នឹងក៏ត្រូវការអបាយទៅមុនចំណាយពុទ្ធិចរិតច្រើនដោយការគិតក្នុងរឿងហេតុផលបែងចែកខុសត្រូវពួកនេះអាចនឹងធន់ជាមួយនឹងអាការៈញើញាវប៉ុន្តែក៏ត្រូវការតិចដូចគ្នាវាមិនមែនបានន័យថាអាត្មាកំពុងនិយាយញោមឲ្យយកចិត្តគេឲ្យផ្អែមឲ្យបញ្ចូលដោយលោកទេសនាអីដោយពួកអ្នករកស៊ីអីគេធ្វើចឹងមែនទេប៉ុន្តែចង់និយាយថាបើយើងដឹងថាចរិតខ្មែរយើងគាត់ចិត្តងាកមុខចេញពេលណាដែលគាត់ចាប់ថាយើងនឹងវាឆេងឆាវដាក់គាត់ណាសួរថាញោមប្រឹងឈរទៅក្នុងចំហនោះធ្វើអីចឹងណាក្រៃយើងទឹកដៅចង់ឲ្យគេយល់អីបើយើងថាឯងខ្ញុំធ្វើតាមការយល់របស់ខ្ញុំតាមខ្ញុំចង់ក្តៅក្តៅតិចតិចប៉ុន្តែវាបានផលទៅមុខជានិចចែនសំសំសំអានឹងមិនអីប៉ុន្តែបើសង្កេតឃើញថាឯងដូចកើសោះដូចម៉េចឯងដូចត្រឡប់ក្រោយមិនដឹងឯងគួរថាដូរវិធីខ្លះទៅអីសួរថាញោមខំប្រាំងឈោទៅក្នុងរឿងនោះធ្វើអីជំនះទៅក្នុងរឿងនោះថាអញត្រូវតែអញ្ចឹងធ្វើអីដើម្បីអីអ្វីដែលសំខាន់ក្នុងពេលហ្នឹងគឺថាយើងមិនអាចនិយាយគាត់បានញោមទាំងនិយាយពីរឿងសង្គមក៏ដោយនិយាយពីរឿងធម៌ក៏ដោយគឺយើងមិនអាចនិយាយគាត់បានគាត់មិនអោយយើងនិយាយជាមួយវានៅត្រង់ហ្នឹងអាចាប់ដល់ពេលអញ្ចឹងមានតែការព្យាយាមសាងភាពស្និទ្ធស្នាលបើកចិត្តឲ្យទូលាយរាប់អានគាត់ដោយទូទៅហើយរឿងចំហការយល់របស់យើងទៅខាងណាហ្នឹងយើងមានក្នុងចិត្តប៉ុន្តែក្នុងគណៈដែលយើងនិយាយហ្នឹងយើងជាមនុស្សទូទៅបើអាចនិយាយនេះបានទេបាទមិនយ៉ាងទេខ្ញុំអាត្មាមិនដឹងជាសំដែងមតិយោបល់យ៉ាងម៉េចជូនញោមយ៉ាងម៉េចគឺឃើញតែអញ្ចឹងហ្មងឃើញថាប៉ះឆៅអត់អាចនិយាយនេះបានបើសិនបើយើងនិយាយមួយគាត់បានហើយតែគាត់ហ្នឹងវាមិនទទួលយកហេតុផលយើងកាត់ថាគាត់ជាមនុស្សអាក្រក់ជាមនុស្សខូចកាច់មូលអីយ៉ាងចុះប៉ុន្តែសំខាន់គឺគាត់មិនអោយយើងនិយាយអានេះអាហ្នឹងយើងមិនទាន់អាចកាត់ថាមិនកើតពិបាកអាអាត្មាត្រឡប់មកវិញនិយាយដូចវែងឆ្ងាយចង់និយាយយ៉ាងខ្លីឯងមិននិយាយវែងថាមនុស្សល្អក៏អាចបែកគ្នាបានដែរព្រោះការយល់ដូចគ្នាมันអាចអ្នកណាម្នាក់ប្លន់យកសេចក្តីល្អមួយថាបើអញល្អអ្នកកិច្ចពីអញគឺអាក្រក់អត់មានអញ្ចឹងឯងអត់អាចប្លន់យកយ៉ាងបានទេមិត្តភក្តិដែលកិច្ចចេញពីយើងបែកពីយើងញោមគួរគិតដល់ចំណុចហ្នឹងអាចថាមកពីការយល់របស់ពួកគេនឹងមិនស៊ីចង្វាក់ជាមួយយើងគេនៅតែមានការយល់ថាដំណើរនេះដំណើររលាយដំណើរมันអាចទៅមុខបានត្រូវប្រះចេញវាមានអញ្ចឹងណានឹងចំណុចមួយដែលអាចបែកគ្នាបានឯចំណុចទី2មិត្តល្អក៏អាចបែកគ្នាបានដែរព្រោះចរិយាការប្រព្រឹត្តញោមការប្រព្រឹត្តរបស់បុគ្គលខ្លះมันអាចឲ្យគេទទួលយកបានចំដីក្តីកាយវិការក្តីទាំងវើក្តីណាថ្វាយបើដួងចិត្តល្អប៉ុន្តែសកម្មភាពខ្លះហ្នឹងគឺថាมันឲ្យគេទទួលយកបានដល់ពេលពួកគណៈมันអាចទទួលយកបាន10អ្នក9អ្នកมันអាចទទួលយកបានហើយយើងនៅតែប្រកាសចំហថាត្រូវតែអញ្ចឹងត្រូវតែអញ្ចឹងវាជាមិនរួចទេពួកអ្នកដែលទេគេត្រូវតែគិតចេញពីយើងដោយសារការប្រព្រឹត្តរបស់យើងហ្នឹងវាអត់អាចឲ្យគេទទួលយកបានគេមិនត្រូវការបែបហ្នឹងអញ្ចឹងអារឿងសម្បកខាងកាយរឿងការប្រព្រឹត្តខាងក្រៅនេះក៏ជាហេតុធ្វើឲ្យពួកគណៈមកទួលយកបានដែរដល់ពេលគេទទួលយកមិនបានគេត្រូវគិតចេញពីញោមមិត្តល្អរបស់ញោមណាពួកញោមមិនព្រមលះញោមនៅតែប្រកាសចំហថាអញត្រូវតែអញ្ចឹងអញអញ្ចឹងដល់ពេលគេមិនទទួលគេត្រូវតែគិតចេញយើងមិនអាចចោទថាគេជាមនុស្សក្រក់បានទេដោយសារការប្រព្រឹត្តរបស់យើងនោះវាមិនឲ្យគេទទួលយកបាននឹងមាន២ដែលប្រសាមពុទ្ធថាភិក្ខុជាមិត្តសម្លាញ់នឹងគ្នាអាចបែកគ្នាដោយរឿង២បានទី1ដោយទស្សនៈដោយកំណត់ទី2ដោយចរិយាគឺសម្ដៅយកសិក្ខាបទមានអ្នកថាភិក្ខុហ្នឹងបើនិយាយរឿងភិក្ខុវិញចូលបួសនៅក្នុងពុទ្ធសាសនានេះអ្នកឯងត្រូវមានសមាធិដូចគេដូចឯង
យើយល់ថាកម្មនឹងមានមែនផលរបស់វាមានហេតុរបស់វាមែនបុណ្យមានមែនបាបមានមែនល្អមានមែនអាក្រក់មានមែនអត់មែនចូលមកបួសហើយសំដែងនៅទស្សនៈທາງโลกនេះគ្មានទីបំផុតជីវិតនឹងទៀងទាត់អត្តាតួខ្លួននឹងមានទៅជានិយតមច្ឆាតថេអត់បានទេมันអាចនៅក្នុងសំណាក់ភិក្ខុបានទេព្រោះឯងមិនត្រូវគេដូចទស្សនៈឯងត្រូវតែខ្ចាត់ចេញពីពុទ្ធសាសនាអត់អាចបួសបានទេតែបើនេះឯងនឹងយល់ថាកម្មល្អមានមែនអាក្រក់មានមែនខុសត្រូវមានមែនត្រូវមានមែនបន់បាបមានមែនបដិបទានាំឲ្យបាននៅបណ្ឌិតពីនឹងមានមែនបណ្ឌិតពីនឹងមានមែនអរិយមគ្គប្រកបអង្គ3មានមែនសច្ចៈ4ដែលប្រពុតរកឃើញនឹងមានមែនតែការប្រព្រឹត្តរបស់អ្នកມັນតាំងនៅក្នុងសិក្ខាបទហាមអីធ្វើនឹងហាមអីធ្វើនឹងធ្វើតាមតែក្បាលរបស់ខ្លួនសិក្ខាបទអញមិនរវល់អញចង់ធ្វើអីធ្វើនឹងតែអញទៅចិត្តអញល្អអញធ្វើអីក៏បានអញខ្វល់ពីក្រមចិត្តអញល្អទៅហើយនឹងអញចង់ដើរលេងយប់ក៏បានអញចង់ផឹកស៊ីក៏បានចង់រំជ្រឿងបានមានអក្រក់អីប៉ណ្ណឹងញោមមិនអាចនៅក្នុងក្រុមគ្រួសារបែបដែលគេមានរបៀបរបបបានទេគ្រួសារដែលមានរបៀបវិន័យណាគេរស់បានសុខខានត្រាដោយសាររបៀបវិន័យដោយសារចរិយាដោយសារវត្តប្រតិបត្តិក្នុងគ្រួសារនឹងមានរបៀបរបបឬថានៅក្នុងក្រុមហ៊ុនការងារមួយគេមានរបៀបវិន័យរបស់គេហើយញោមគាត់ថាអញមានអក្រក់ណាអញចង់ធ្វើអីក៏បានវត្តប្រតិបត្តិរបស់អ្នកគេមិនអាចទួលយកបានទេវាធ្វើឲ្យគេរង្គៀសផ្លូវចិត្តតិចម្ដងត្រូវតែបែកអានឹងហេតុទី2ណាសម្បីមនុស្សមានចិត្តល្អដូចគ្នាដែរមិនជាសណានក្រឲ្យគេអាចបែកគ្នាដែរដោយសាររឿងវត្តប្រតិបត្តិនេះសំខាន់ណាយ៉ាងបានថារស់នៅក្នុងក្រមពួកគណៈហ្នឹងឲ្យវានៅក្រមច្បាប់និយាយឲ្យខ្លីកំនៅលើកតិកាកំអាងអញចិត្តល្អនៅលើកតិកាស្អីក៏បាននៅលើអញអត់បានទេត្រូវតែបែកចេញពីពួកគណៈព្រោះគ្មានអីណាមួយដែលវាសុក្រិតទៀងទាត់យុត្តិធម៌ជាងរឿងកតិកាដែលពួកយើងបានតាំងឯងតែយើងតាំងថាម៉េចហើយគ្រប់គ្នាចូលសម្របខ្លួនរស់នៅអញ្ចឹងយើងអាចនឹងលើកលែងយើងអាចនឹងអធិស្ឋានតិចតួចក្នុងករណីចាំបាច់ប៉ុន្តែមិនអោយអ្នកណាមួយរស់នៅក្រៅកតិកាបានទេបើសិនបើរស់នៅក្នុងពួកគណៈក្រមអីមួយមានទិសដៅរួមគ្នាប្រយោជន៍រួមគ្នាគ្រប់គ្នាចូលនៅក្រៅកតិកាមិនអាចរស់សក់តែហ៊ានប្រុចចេញពីកតិកាហើយចរិយាប្រតិបត្តិរបស់អ្នកឯងមិននៅក្នុងក្រោលមិននៅក្នុងក្របខណ្ឌហើយគឺគេត្រូវតែមិនពេញចិត្តគេត្រូវតែខ្ចាត់អញ្ចឹងត្រូវតែបែកគ្នាជា3ជា4អញ្ចឹងនេះជារឿងប៉ិតញោមមិនអាចបដិសេធបានទេនៅក្នុងធម៌វិន័យបព្វសាមពុទ្ធយ៉ាងណាសូម្បីថាភិក្ខុឯងយល់ត្រូវក៏ដោយមានសទ្ធានៅក្នុងរឿងកម្មផលក៏ពិតមែនហើយប៉ុន្តែបើអ្នកឯងមិនតាំងនៅនឹងសិក្ខាបទធ្វើអីស្រេចតែក្បាលណាមិនអាចនៅជាមួយភិក្ខុសង្ឃបានទេពុទ្ធក៏មិនទទួលយកដែរមែនព្រះអង្គចោទថាអ្នកឯងមិនអ្នកឯងមានទិដ្ឋិអក្រក់ទេប៉ុន្តែបើវិវត្តប្រតិបត្តិរបស់អ្នកឯងវាមិននៅក្នុងក្របគេមិនអាចទទួលយកបានទេអញ្ចឹងរស់នៅក្នុងពួកគណៈឯងមួយខ្ញុំមានតែរឿងច្បាប់រឿងកតិកាដែលពួកដែលញោមបានតាំងនោះហើយទៅវិយុទ្ធិធម៌បំផុតអាចកសោបឲ្យយោព្រោះនៅបានសក់គ្មានអ្នកណាមួយនៅលើនឹងហើយអត់ឲ្យអ្នកណាមួយនៅលើនឹងបានទេតែនៅលើនឹងដល់មានគ្រោះថ្នាក់អាហ្នឹងរឿងវត្តប្រតិបត្តិឯចំណែកមួយទៀតទោះជាមានចិត្តល្អសន្តានល្អដូចគ្នាក៏ដោយតែថាព្រោះការយល់ច្រឡំខ្ញុំព្រោះភាពល្ងងរបស់ម្នាក់ហ្នឹងវានៅមានរៀងខ្លួននៅធ្វើឲ្យមានការយល់ច្រឡំអញ្ចឹងការរស់នៅក្នុងពួកគណៈសំខាន់បំផុតគឺការនិយាយស្ដីការប្រស័យតាក់ទងគ្នាហ្នឹងឲ្យញឹកឲ្យញើឲ្យព្យាយាមយល់ពីគ្នាឲ្យមានការអត់ធន់រៀងខ្លួនមិនមែនប៉ះជើងយកជើងប៉ះដៃយកដៃទេតោះអាសាសង្កេតតាមដានគ្នាមែនតើបើមិនយ៉ាងទេនៅឃ្លាតពីគ្នាទេចេះតែរង្គៀសគ្នាតិចតួចមានរឿងខុសទៅដល់កើតការយល់ច្រឡំបែកគ្នាបានមិនល្អបែកគ្នាដូចហ្នឹងខ្ញុំគេចាក់តិចគេញុះញង់តិចវិខុសសម័យមុននៅមានរឿងវិខុសសម័យមុនវិខុសអងនោះ2អង4មួយគ្នា20បោះតាំងពីអាយុ20រហូតដល់អាយុ60 50មិនតិចប្រសាឯណាវិខុស2អងនោះឡើងល្បីឡើងលាន់មាត់គេថាទៅដូចសម្ោលទូលតាមប្រាណហ្នឹង2អងហ្នឹងទៅណាទៅមួយគ្នាឆានបាយគ្មានសឹងមួយគ្នាដូចបងដូចប្អូនប៉ុណ្ណោះកើតក្នុងផ្ទៃផ្សេងគ្នាទេនិយាយតែបែបនិយាយពីមហាស្និទ្ធស្នាលគ្នាស្រឡាញ់គ្នាដល់ពេលថ្ងៃមួយលោកចូលទៅវត្តនៅជនបទដល់ពេលចូលទៅវត្តនៅជនបទមានចារតិកាមួយនៅនោះចារតិកានោះវាខូចដល់ពេលឃើញលោកពីអរនោះលោកទៅលោកវាចេះដឹងជាងឲ្យលោកបោះមុនហ្នឹងចារតែអ្នកបោះមុនវាសាមុនលោកនៅលើឲ្យអ្នកស្រុកគាត់ឃើញលោកពីអរនោះថាជ្រះថ្លាប្រហើយហេលោកម្ចាស់ប្រតិបត្តិល្អដល់រុំទុំមានរបៀបវិន័យចេះដឹងក៏ចេះដឹងមានគុណធម៌អញ្ចឹងណា
គេក៏និមន្តប្រគេនចង្ហាន់ប្រគេនអីលោកឆានសម្រាប់កាតការចណែនចាគិតថាអីបើសិនជាពីអងនឹងនៅវត្តហ្នឹងអញវេបសយថាបើវវឡើងចាតិការនៅនេះហើយនៅពេលយើងទៅឆ្កឹះឆ្កៀលព្រះអង្គម្ងទៀតថាដូចគុណឯងមិនដឹងទេនោះលោកមិនមាត់ទេប៉ុន្តែនៅក្រោយខ្នងយើងរឿងដូចគុណឯងប្រាប់កណាជ្រឿនណាហើយនៅថាកណាមជឿទេសម្លាញ់របស់កណាមិនអញ្ចឹងកណាមជឿប៉ុន្តែនិយាយតែអញ្ចឹងខ្ញុំកណាមិនចង់និយាយទេពាក្យហ្នឹងវាខូចអាមនុស្សវាមានកលមកយាយវាប្រកែកនិយាយពាក្យអញ្ចឹងខ្ញុំកណាមិនចង់និយាយទេដឹងថាមិនគួរដែរប៉ុន្តែវាទ្រាំបានពេកមិនគួរណាលោកម្ចាស់ស្និទ្ធស្នាលជាមួយលោកយ៉ាងហ្នឹងធ្វើល្អជាមួយលោកយ៉ាងហ្នឹងហើយលោកនិយាយពីទង្វើអាក្រក់របស់លោកម្ចាស់កើតកណាមខ្ញុំកណាវាមិនចង់និយាយប៉ុន្តែវាទ្រាំបានវាល្បិចហ្នឹងខ្ញុំគិតមើលដល់ពេលមនុស្សស្ដាប់ហើយវាជាអសអូយមិនគួរណាយ៉ាងសោះនៅពីគ្នា10 20ឆ្នាំមានរឿងអីមិននិយាយទល់មុខទៅមិនក៏លោកនិយាយក្រោយខ្នងអញ្ចឹងក៏រង្គាសតិចខ្ញុំចាត់ចាប់ដើមកំរើកណាឯនេះផ្លុំឯនេះបានទៅផ្លុំមកខាងទៀតយ៉ាងដូចគ្នាថានោះអំងប្អូនឃើញតែលើកបាតឃើញតែលើកជីវោជូនលោកម្ចាស់ថ្វាយង្គមក៏ប៉ុណ្ណឹងដែរប៉ុននៅក្រោយខ្នងនិយាយដើមហុយប្រាប់កណានោះឯនោះក៏ជឿទេថាមិនអាចទៅរួចទេអាវុសោនោះមិនអាចធ្វើយ៉ាងបានទេខ្ញុំកណាមិនចង់និយាយទេពាក្យអញ្ចឹងប៉ុន្តែដូចថាវាទ្រាំបានកណាឃើញអយុធធរពេកណាមកខូចវាអាចនិយាយយ៉ាងបានណាវាប៉ុណ្ណាខាងនឹងផងឯនោះជឿស្ដោកចាប់ដើមលេងមើលមុខគ្នាខ្ញុំអត់សួរនេះសិនមើលតែគ្នាណោះអត់មាត់អត់កអត់មាត់អត់កតែមួយថ្ងៃពីរថ្ងៃបែកគ្នាភោងហ្មងបែកគ្នាលេខត្រូវបណ្ដោយអាចទៅរួចខ្ញុំស្គាល់គ្នា10 20ឆ្នាំបណ្ដោយការរស់នៅបើមិនសង្កេតបើមិនពិនិត្យមើលពីសម្ដីពីកាយវិការមិនសាកសួរគ្នាមិនដេញដោលគ្នាឲ្យច្បាស់លាស់ឲ្យប្រញាប់តាអាកាត់ទេបែកគ្នាឆាប់ដល់ពេលអញ្ចឹងជាចំណុចទី3ដែលអាត្មាចង់និយាយថាទោះជាមានចិត្តល្អដូចគ្នាចិត្តល្អនឹងទីនេះអាត្មាមិននិយាយណាស់ណាទេជាមនុស្សដែលសុចរិតក្នុងសង្គមមិនរស់ឲ្យនៅក្តៅក្រហាយគេចេះជួយគេមិនជាមនុស្សអាក្រក់មិនជាណាស់ណាទេចង់និយាយប៉ុណ្ណឹងអាចនឹងបែកបាក់គ្នាបានដោយសារការមិនយល់ពីគ្នានឹងខ្ញុំរឿងកំណត់មិនដូចគ្នានេះមួយអារឿងរស់នៅមួយនៅក្នុងក្រោលមួយមិនព្រមនៅក្នុងក្រោលនេះចរិយាមិនដូចគ្នានេះមួយមួយទៀតការមិនសង្កេតពីគ្នាឲ្យប្រញាប់តាឆាងដាក់គ្នានឹងមួយតែយល់ច្រឡំគ្នាបែកគ្នា3យ៉ាងហ្នឹងដែលធ្វើឲ្យមនុស្សល្អបែកគ្នាបានអញ្ចឹងពេលដែលបែកពីមិត្តភក្តិខ្ញុំគុំចេះទៅគិតថាអញល្អហើយបើគេបែកពីអញគេអាក្រក់អត់មែនអញ្ចឹងទេតែខ្ញុំប៉ាតតែអញ្ចឹងខូចអស់នឹងត្រូវពិនិត្យមើលដែរណាហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងត្រូវពិនិត្យរឿង3យ៉ាងហ្នឹងហើយលោចូលណាមួយទេចម្រើនពរញោមអាត្មាឡាយនិយាយប៉ុណ្ណឹងចុះចង់ឲ្យញោមសួរវិញហើយឆ្លើយអីលោកម្ចាស់វត្តបឹងស្នួលលោកម្ចាស់បដូមែនបដូអីទៀតលោកចាស់ចង់និយាយពីអីហ្នឹងបដូស្អីមានបដូមានដាក់ដែរលោកចាស់នៅខាងណាហើយបានសួររឿងបដូអញ្ចឹងកាលណាមានបដូអីនៅដដែលហ្នឹងបដូតែបុលបដូតែមុខមាត់ទៅម្ចាស់ទៅបដូមានប៉ះមានបដូអីទេតើមិននិយាយឲ្យមិញខ្ញុំសួររឿងបដូណាទៀតអញ្ញុំជាស្រ័យផងខ្ញុំពេលដែលខ្ញុំខមមិនសួរអាត្មាពីខាងដើមនោះអាត្មាទាញមើលវិញអត់បានទេវាលោតទៅលើហើយទាញចុះក្រោមបានទេមិនមែនឆ្លោយទេចាប់ដើមពីឥឡូវនេះទៅបានអាចឆ្លោយបានមើលឃើញថាខមមិនខ្ញុំខាងក្រោមទេខ្ញុំដែលសួរទៅខាងលើគឺមើលឃើញទេទាញអត់កើតទាញចុះអត់កើតទេមិនដឹងយ៉ាងម៉េចទេខ្ញុំវាអញ្ចឹងបណ្ដោយយកដៃទាញចុះមើលវាអត់កើតកណាថ្វាយអង្គមលោកតាខ្ញុំកណាសំណួរចោតសួរតាអ្នកនិយាយថាស្រឡាញ់ចិត្តណាស់អង្គុយតែនិយាយអញ្ចឹងតែមិនដែលឃើញធ្វើអីចេះតែនិយាយហើយបុគ្គលមួយពួកទៀតគេមិននិយាយទេតែគេជួយកម្លាំងកាយចិត្តចង់សួរយ៉ាងម៉េចការជួយវាមានប្រជាប្រភេទទៀតអារឿងជួយណាអ្នកខ្លះគេមានកម្លាំងកាយជួយកម្លាំងកាយគ្នានោះវាគ្មាននេះក្បាលល្ងងដូចគោមានកម្លាំងគេឲ្យធ្វើអីធ្វើនោះប៉ិនមានចិត្តបរិសុទ្ធចង់ជួយដែរស្រាច់ហើយតែគេបបល់ខ្ញុំជាកម្លាំងអ្នកខ្លះទៀតគាត់មានតែកម្លាំងផងមានតែលុយផងគាត់ចាយកម្លាំងផងគាត់ចាយលុយផងប៉ិនក្បាលគាត់ប្រាប់បានទេគេឲ្យទៅណាទៅនងតាមគេគាត់អាងលុយនិងកម្លាំងពួកគាត់ជួយដែរគាត់មានចិត្តចង់ជួយដែរតែអ្នកខ្លះទៀតมันមានលុយมันមានកម្លាំងមានត្រឹមតែគំនិតប្រាជ្ញាអានេះសំខាន់มั
មិនមែនថាកបតចោលដល់ពីនោះគាត់ថាចង់និយាយថាសភាពពិតគឺសំខាន់ជាងរឿងកំណត់ណាបាទនិយាយពីលោកសងវិញដែលអាត្មាវិញមានអីជួយទេបាទនិយាយចឹងឯងហើយនិយាយនឹងខ្លះក៏ត្រូវខ្លះក៏ខុសទៅញោមក៏ប្រកាន់ខ្លះមិនប្រកាន់ខ្លះចឹងបាទតែជួយនិយាយចឹងឲ្យតែចេញកម្លាំងឯណាដេកគុណឃើញតែអង្គុយនិយាយអត់ឃើញជួយអីផងតែជួយអីទៀតជួយបានអ្នកបោះឆាត់បាយគេណាអាត្មារស់នៅផ្ទះញោមឆាត់បាយញោមឡើងក្រែងចិត្តប្រហែលថ្ងៃហើយចង់កន្លះខែរស់នៅឯសាគេជួយស្រីអ្នកវាមានតែជួយនិយាយនោះបើមិនបាននិយាយនិយាយតែរឿងធររឿងបនរឿងទៀនទៅមិនហ៊ាននិយាយអីឥឡូវនិយាយរឿងប្រទេសគេថាឯងនឹងវាចេះដឹងខុសតំណងអ្នកក៏និយាយរឿងបនបាបទៅមួយយ៉ាងបានតែនិយាយនោះទៅធ្វើម៉េចបើថាជាកោះមានលុយមានកាក់មានទាំងកម្លាំងប្រាជ្ញាទៅវាជួយពេញដៃពេញជើងអ្នកបោះជួយបានតែប៉ុណ្ណឹងហើយវាគួរជួយតែយ៉ាងផងរឿងអ្នកបោះអត់មែននៅប្រមូលចានឆ្នាំងអ្នកតាមវត្តហើយយកទៅចែកអ្នកត្រុកឯងមិនអញ្ចឹងឯងប្រសាងពុទ្ធិដៀលណែឯងគ្មានសិទ្ធិនឹងធ្វើយ៉ងទេវាជារបស់រួមឯងអាចិតល្អខុសតំណងដាក់ចែកអ្នកស្រុកអស់ខានវត្តហ្នឹងមែនទេហើយក៏គ្មានទៅកម្លាំងឯណាទៅបាតកម្មឯណាទៅតបាឯណាទៅធ្វើអីគេនោះទៅធ្វើទាហានបលិសនោះក៏មិនដែរវាមានតែរឿងជួយបញ្យលអ្នកស្រុកនោះណាបើមិនបានអីរស់នៅកុំឲ្យធ្ងន់គេទៅបានណាខំតែបើកគឺដូចឆ្លើងទៅវាស្រាច់បាត់ហើយវាមានជួយអញ្ចឹងណាញោមទៅយកប្រៀបធៀបថាអ្នកខ្លះឃើញថាប៉ុនឃើញធ្វើមិនញោមសិនមើលសិនអាថាគេថាអីអើបើចេះថាថាចេះតែនិយាយប៉ោចប៉ោចអត់ប្រយោជន៍ទេចេះថាមែនប៉ុនបើថាបើកបង្ហាញផ្លូវអាហ្នឹងថាហ្នឹងមានប្រយោជន៍ទេអាហ្នឹងថាហ្នឹងជាការជួយទេយល់អត់មិនថាទេណាបើថាយកលុយថាយកលុយហ្នឹងចេះថាទៅខ្ញុំតាតិចតិចមិនស្ដាប់តែមានសពងហ្នឹងស្អីទៅខ្ញុំខ្ញុំវាយឃើញតែសពងតរហូតឃើញគ្នានេះម្ដងផងអឺអាត្មាជម្រាបសាទៀតខ្ញុំអាអ្វីដែលខ្ញុំសួរខាងដើមហ្នឹងបានឆ្លើយទេខមមិនវាឡើងលើទីចុះក្រោមកើតរដងគឺអញ្ចឹងតោះតែខ្ញុំសួរឥឡូវបានអាត្មាឆ្លើយបានចឹងតើបានមិត្តខ្ញុំគិតអោះគេញ៉ាំស្រាញ៉ាំទឹកក្រូចខុសគេតែឯងអារឿងគេគិតពីរឿងត្រូវមិនបញ្ហាទេមានអីត្រូវកើគេហើយយើងធ្វើត្រូវទៅហើយមិនឃើញញោមសួរអីទេណាអាត្មាបើសួរបានញោមឆានទឹកហ្នឹងអញ្ញមក៏សួរខាងក្រោមគុណចាស់អាចបកស្រាយរឿងសាច់ទាំង10ដែលប្រពុតមិនឲ្យទទួលបានអត់មកពីមូលហេតុអ្វីអឺអាត្មារៀបរាប់ណាសាច់ប្រភេទពួកសាច់ព្រៃខ្លាតោខ្លាតូចខ្លាធំខ្លារខិនខ្លាដំបងខ្លាច់ខ្លាខ្វុំហើយនឹងប៉ណ្ដឹងពួកសាច់ទាំងអស់ហ្នឹងប្រសាមពុតមិនឲ្យឆានដោយសារមានរឿងរ៉ាវពីសម័យមុនពីខុពេលដែលគេប្រគេនសាច់ខ្លានោះលោកឆានហើយលោករស់នៅក្នុងព្រៃពួកលោកនោះលោកនៅទូដងនោះគេប្រគេនជាឆានឆានទៅដល់ពេលល្ងាចឡើងនោះវាមិនជ្រះក្លិនវាចេញតាមញើសក្អែលទៀតសាច់ខ្លានោះណាអាពួកសត្វព្រៃនោះវាធំក្លិនណាវាទៅតាមញើសនេះដល់ពេលយ៉ាងពួកខ្លាផ្សេងផ្សេងនោះវាមកវាមករោគវាស្មានតែគ្នាវាដល់ពេលមករោគឃើញទៅលោកក៏ខំលោកតបាត់ទៅប្រារូបរឿងនឹងផងបានជាប្រសាមពុតមិនឲ្យឆានទេមួយទៀតសាច់ប្រភេទអស់ហ្នឹងជាសត្វដែលរោគបានដោយកម្រជាសត្វដែលគេអភិរក្សគឺជាសត្វសាហាវផងបើសិននេះលោកបើកដៃទទួលឆានសាច់នឹងទៅក៏ហោះគេនឹងអាចខ្វល់ខ្វាយដើម្បីលោកអញ្ចឹងលោកត្រូវបដិសេធអត់ទេនឹងមូលហេតុប៉ុណ្ណឹងវាមិនសមគួរដល់ពេលពួកសាច់សត្វស្រុកមិនដំរីផងរាប់តាដំរីផងឆ្កែនេះឆ្កែស្រុកយើងនោះណាបើឆ្កែព្រៃឆានបានកែហ្នឹងក៏មកឆានបានដែរសាច់មនុស្សអានេះក៏ប្រសាមពុតហាមដែរសាច់សេះដែលសាយដែលថាសាច់ឆ្កែហ្នឹងអ្នកស្រុកប្រទេសឥណ្ឌាគេមិនស៊ីទេពីសម័យមុននោះគេថាសាច់ហ្នឹងគួរឲ្យខ្ពើមណាសាច់ថោកទៀតបានពួកអ្នកផឹកដែរពួកអ្នក
ស្អីក៏លែងខ្ពើមបានគេស៊ីហើយឯងធ្វើអ្នកបួសទៅណាទៅខ្វល់ខ្វាញ់សាច់ឆ្កែគេដែរអ្នកស្រុកគេខ្ពើមសាច់នោះឲ្យប្រសាមពុតបញ្ញត្តិវិន័យឲ្យវិខុប្រតិបត្តិវិខុដែលចូលបួសមកត្រូវតែមានរបៀបវិន័យឲ្យស្អាតស្អំដែរអាទាំងអនាម័យផងសូម្បីតែអ្នកស្រុកនោះគេប្រឡូកប្រឡាក់ក្នុងកាមគុណមិនក៏គេខ្ពើមសាច់ឆ្កែឯងអ្នកបួសសោះគឺប្រឡូកសាច់ឆ្កែស្អុយពេញហ្នឹងអញ្ចឹងក៏ហាមឲ្យឆានទៅរឿងរ៉ាវអញ្ចឹងដល់ពេលសាច់មនុស្សខ្ញុំបាច់ឆ្ងល់ទេមានអ្នកបរិភោគសាច់មនុស្សមានបាសកាម្នាក់ហ្នឹងគាត់រោគសាច់ណាមតាន់គាត់ប្របាក់ពេញជាសាច់ផ្លូវគាត់ធ្វើមហូបប្រគេនលោកលោកចែកឆ្ងាញ់ឆ្ងាញ់សាច់អីដល់ពេលគាត់មើលទៅសាច់ផ្លូវគាត់ឡើងផ្អើលពេញនឹងក៏ឈប់ឆានទៅគាត់រោគសាច់ណាមតាន់គាត់ប្របាក់គាត់ពេកគាត់ចង់ប្រគេនពេញអាផ្លូវបើមិនធម្មតាវាមានអញ្ចឹងខ្ញុំក៏ឈប់ទៅកុំឲ្យវាធ្វើអញ្ចឹងប្រយ័ត្នមានអ្នកណាមានសទ្ធាតិគេអាដៃទៀតយ៉ាងហាមសាច់មនុស្សបានទេហើយសាច់ស្េះក៏ដូចគ្នាដែរខ្លាំងអក្រក់វាឆ្អេះវាធំជូរបានទីមកឆាននោះវាខុសត្រូវអនាម័យមូលហេតុរបស់វាអញ្ចឹងតែខ្ញុំថ្ងៃមុនហ្នឹងជន់ជាតិសង្ឃបរិយគាត់មកវត្តថ្មនៅលេងនោះគាត់មកសួររឿងហ្នឹងដែរតាគាត់ម្នាក់ហ្នឹងចង់ដឹងចង់លឺខ្ញុំជន់ជាតិគេថ្មសឡាញ់អាត្រង់ចំណុចហ្នឹងមួយហ្មងអារឿងចំណុចអក្រក់របស់គេអាត្មាមិនចេះអាត្មាសម្លាញ់ត្រង់អាចំណុចមួយថាជួនគៀតនេះចិត្តដឹងលើខ្ញុំដូចថាវាចិត្តឆ្ងល់គាត់ហ្នឹងគាត់រៀបរាប់ពីដំណើររបស់គាត់គាត់ថាគាត់ទៅទាំងភូមិមៀទាំងថៃទាំងអីម៉េហើយគាត់ឲ្យតែឃើញអីប្លែកគាត់សួរលោកហើយដេញដោលសួររឿងនេះសួររឿងនោះសួរថាហេតុអីចឹងប៉ុន្តែគាត់រកចម្លើយមិនបានដល់ពេលអញ្ចឹងគាត់ក៏មកសាកសួរលោកនៅខ្មែរនេះថ្ងៃនោះក៏បាននិយាយបញ្យលគាត់ព្រឹងសាច់នោះហើយគាត់ក៏សួរដែរថាចុះលោកសងចិនមិនក៏គេមឆានសាច់ហើយលោកខ្មែរមិនក៏ឆានសាច់ចឹងភូមិមាថៃអីម៉ាក៏ប្រាប់ថាលោកសងចិនហ្នឹងតាមពិតទៅគេពួកអ្នករៀនក្បាច់គុណគេត្រូវការតមអាពួកសាច់នោះអញ្ចឹងណាពួកស៊ីសាច់នោះទៅវាធ្វើឲ្យដោះខ្លាញ់ក្បាលពោះហាត់មិនកើតគេត្រូវការសុខភាពល្អมันត្រូវការបរិភោគសាច់វាធ្វើឲ្យវាធ្ងន់ណាបរិភោគសាច់វាក្តៅក្នុងឲ្យវាធ្ងន់ការកាដាក់ស្ពឹកហើយគេត្រូវការភាពលះហួនដល់ពេលចឹងបានគេមិនបរិភោគសាច់នោះគេអាចថាដាក់តិចតួចលោកសងចិននោះប៉ុន្តែក្នុងពុទ្ធសាសនាព្រះអង្គឲ្យឆាន់ទេព្រោះសាសនាដែលងាប់ទៅហើយនោះវាគង់តែចោលលើផែនដីឯងវាខកអត់ទាស់ទេរលាយទៅជាដីដដែលបើមិនឲ្យគេស៊ីទៅមានប្រយោជន៍ដែរម្យ៉ាងទៅរាងកាយរបស់មនុស្សវាត្រូវការសាច់មួយចំណែកមួយបើមិនបើអត់សាច់នឹងទេរាងកាយស្វិតស្ពូនបដិបត្តិធម៌កើតអញ្ចឹងណាហើយការបរិភោគសាច់នឹងសោប្រសានពុតបានដាក់ខអានឹងខហាមរួចហើយថាបើសិនជាឯងឃើញគេសម្លាប់ដើម្បីអ្នកត្រូវហាមឬសលេងក៏ហាមដែរសូម្បីតែរូបគៀសក្នុងចិត្តនេះគេយកមកដើម្បីអញសាច់នេះគេធ្វើដើម្បីអញក៏បានទៀតយ៉ាងមកជាឲ្យឃើញថាពិខុគ្មានទំនោរឯណាគ្រប់ត្រការសម្លាប់សត្វទេវាលែងតែសត្វនោះវាងាប់ដោយខ្លួនវាដោយប្រការណាមួយផ្សេងនៃលោកមិនដឹងគួរឆាន់ចោះវាឧបត្ថម្ភដល់រាងកាយនឹងក្នុងការបដិបត្តិធម៌ដែរផ្ទុយមកវិញបើអ្នកឯងទៅឈរថាខ្ញុំអត់បរិភោគទេបរិភោគតបឡែវាលំបាកអ្នកស្រុកអញ្ចឹងអ្នកស្រុកគេចិញ្ចឹមប្រពន្ធផងចិញ្ចឹមកូនផងចង់យកចង្ហាន់ប្រគេនលោកឯណាឯងតមសាច់ទៀតគេទៅធ្វើតាមឯណាបានអញ្ចឹងរស់នៅលំបាកគេធ្ងន់គេពេកដើម្បីបដិបត្តិធម៌សោះហ្នឹងក៏បរិភោគទៅគេស៊ីអីកើស៊ីនោះទៅគាត់ក៏ងក់ក្បាលហ្នឹងតែអូអញ្ចឹងហេតុផលបានជីគាត់យល់ថាលោកឆានសាច់មិនខុសទៅពីដើមគាត់ខ្សែចិនសង្ឃបរិយនោះគាត់កូនចៅខាងនោះបានជាគាត់ឃើញទោះលោកឆានសាច់នោះអូពាក្យថារដ្ឋនិងពលរដ្ឋមានអីខ្ញុំមានអីត្រូវពន្យល់ច្រើនរដ្ឋនោះគឺប្រទេសនោះប្រទេសមួយគេហៅរដ្ឋពេលណាដែលមានមនុស្សនៅជុំគ្នាច្រើនទៅច្រើនទៅកើតផ្ទះកើត3 4ទៅកើតភូមិកើតទីឃុំឃុំកើតទីស្រុកស្រុកកើតទីប្រទេសកំណត់ខេត្តដែនថាប្រទេសយើងមានទំហំផ្ទៃដីប៉ុណ្ណេះហើយក្រុមអ្នករស់នៅក្នុងទីនឹងមានសបល់អញ្ចឹងភាសាអញ្ចឹងហើយប្រពៃនេះវប្បធម៌ស្រៀងគ្នាអញ្ចឹងអតចរិតស្រៀងគ្នាអញ្ចឹងអញ្ចឹងក្រុមនឹងឲ្យហៅថាក្រុមខ្មែរហៅថារដ្ឋរបស់ខ្មែរក្រុមក្រុមថៃអញ្ចឹងមកអានឹងថារដ្ឋរដ្ឋគឺប្រទេសនេះខ្ញុំភាសារដ្ឋភាសាបាលីថារដ្ឋរដ្ឋនឹងវាប្រទេសភាសាបាលីណាដល់ពេលពលប្រជាពលរដ្ឋនឹងប្រជាហ្នឹងប្រែថាសត្វគឺមនុស្សយើងហ្នឹងពលប្រែតែកម្លាំង
ចង់និយាយថាពួកមនុស្សដែលជាកម្លាំងក្នុងការអភិវឌ្ឍប្រទេសរបស់ខ្លួនហ្នឹងគេហៅប្រជាពលរដ្ឋគឺពួកយើងហ្នឹងហៅប្រជាពលរដ្ឋហើយបានហៅថាពលព្រោះវាជាកម្លាំងក្នុងការជួយប្រទេសប៉ុន្តែសប្ដាហ៍ថ្ងៃហ្នឹងដេកស៊ីហ្នឹងគេមិនហៅពលទេហ្នឹងគេហៅស្អីទេអាហ្នឹងពោស្អូកលោពលអាហ្នឹងពលតន្ត្រីពលចម្រៀងប៉ុន្តែក្នុងប្រទេសគេដែរប៉ុន្តែពលមែនតើពោនឹងលោហ្នឹងប្រែថាកម្លាំងក្នុងការស្ដារប្រទេសរបស់ខ្លួនញោមនៅក្នុងផ្ទះមានគ្នា10នាក់អញ្ចឹងទាំង10នាក់ហ្នឹងគេហៅថាពលរបស់ផ្ទះព្រោះហេតុអីព្រោះគាត់ជាអ្នករកស្រូវរកអង្ករដាក់ផ្ទះមើលថែផ្ទះបោសម្អាតជូតដុសខាត់លាងពេលដែលផ្ទះបែកបាក់គាត់ថែទាំអាហ្នឹងគេហៅពលផ្ទះដល់ពេលយើងនៅប្រទេសទាំងមូលហ្នឹងទទួលប្រយោជន៍រួមគ្នាដើរលើខ្នល់ដូចគ្នាទទួលប្រយោជន៍ពីព្រៃគ្នាហេប៉ាន់សប្ដាហ៍ថ្ងៃព្រៃដូចបានខ្មែរទាំងអស់ទេរ៉ែរួមគ្នាអញ្ចឹងណាទឹករួមគ្នាចំណូលក្រៅប្រទេសមករួមគ្នាស្អីស្អីរួមគ្នាអញ្ចឹងម្នាក់សារបានតិចម្នាក់តិចម្នាក់អញ្ចឹងតើចូលរួមគ្នាទទួលខុសត្រូវទាំងអស់គេហៅថាពលរបស់ប្រទេសពលរដ្ឋហើយពលរដ្ឋហ្នឹងមិនមែនគោក្របីទេគឺជាប្រជាគឺសត្វមនុស្សនេះបានគេហៅថាប្រជាពលរដ្ឋទៅវាសាបាលីប្រជាឬប្រជាសំស្ក្រឹតហ្នឹងណាប្រជាប្រជាហ្នឹងប្រែថាមនុស្សឬសត្វហើយទៅពលហ្នឹងជាកម្លាំងរដ្ឋរបស់ប្រទេសសពថ្ងៃដេកស៊ីទៅមិនជួយអីសោះអាហ្នឹងគេហៅថាពលពោសអ៊ុនលោពលហ្នឹងមានរឿងរ៉ាវផ្សេងទៀតល្បងកណាម្ដាយយោបល់ផងទៅទៀនចាំអីទៅកណាកណានិយាយសង្ខេបសង្ខេបខ្លះរឿងខ្លះល្មមយល់បានទៅពឹសស្ដារណាពេកកណាទៅព្រឹកមុខវាំងព្រឹកមិញមនុស្សទៅបនស្រន់នៅព្រះអង្គដងកៃនោះដងកាខ្ញុំសេដងកាច្រើនណាស់ការបនស្រន់នោះបានប្រយោជន៍ដែរទេទៀនសំនួរខ្ញុំល្អតាមបាត់អាត្មាចង់និយាយរឿងយ៉ាងច្រើនជាងខ្ញុំមករឿងសំណួររឿងបនស្រន់រឿងកំណត់រឿងអីនេះខ្ញុំអាត្មាប្រាប់សិនឲ្យចាំគិតងោះគ្នាគ្រាន់តែលើកសិននេះការបនស្រន់សុំថ្ងៃមុនទៅសេផុសទៅម្ដងបើសេផុសទៅនឹងដូចកបតចោលអ្នកមើលក៏មើលនេះអត់ក៏អត់ការបនស្រន់សុំមួយការខ្ចីបុលខ្ចីសិនមួយការទិញដូរ1 3ការសូមកែលោកបនស្រន់មយលលើកដៃញ៉េះអូមេសធិមកបានមកខ្ញុំផងណានឹងមួយការខ្ចីមួយឲ្យខ្ញុំសិនមកចាំខ្ញុំឲ្យវិញហើយនឹងការដូរការទិញនៅសេចក្តីសុខឬថាការសូមរំដោះទុកការខ្ចីបុលរំដោះទុកការដោអីមួយដើម្បីរំដោះទុកក្នុងមេរៀនរបស់អ្នកត្រាស់ដឹងគឺព្រះពុទ្ធសាសនានេះគ្មានឡើយអត់មានទេអត់មានចំណុចណាមួយដែលប្រសាមពុទ្ធត្រូវនិយាយពីរឿងការបនស្រន់នោះកន្លែងនេះប្រសាមពុទ្ធក៏និយាយពីរឿងសុំដែរនិយាយពីរឿងការបនដែរនិយាយពីរឿងការទិញដោអីបនបាបអីដែរអត់មានទេណាណារកឲ្យឃើញហ៊ានតនីដាក់ក្បាលអត់មានឡើយក្នុងបត្រៃវិដកដែលជាមេរៀនព្រះពុទ្ធកំលោកអំពីផ្សេងមកបសាមពុទ្ធអត់មានបង្រៀនតាក់ទងរឿងបនស្រន់ការសូមវរហ្នឹងការទិញដូរហើយនឹងការខ្ចីបុលឡើយព្រះអង្គធ្វើទូនីតិត្រឹមតែលើកបើកបង្ហាញអ្វីដែលព្រះអង្គបានដឹងហ្នឹងថានេះខុសអានេះត្រូវផ្លូវខាងនេះខុសអកុសលអកុសលាធម្មាជាកតាធម្មាអកុសលគឺជាធម៌កុសលាក៏ធម្មាអកុសលាក៏ធម្មាពួកកដាលក៏ធម្មាដែរវាមាន3ប្រភេទលើโลกហ្នឹងតថាគាត់បែងឲ្យអញ្ចឹងច្បាប់ធម្មជាតិនោះណាបែងឲ្យចុះថានេះពួកកុសលពួកអាក្រក់ពួកអកុសលពួកអាក្រក់ពួកខ្មៅអានេះកុសលាធម្មាអានេះក៏ធម៌ដែរប៉ុន្តែពួកល្អពួកមានប្រយោជន៍សប្បាយយកហ្នឹងអានេះពួកកដាលមិនមែនថាមិនចូលទាំងពីរទេចង់និយាយថាវាសុក្រិតតថាគតធ្វើការបែងចែកអញ្ចឹងតរប្រាថានេះអក្រក់នេះល្អហើយព្រះអង្គតេះដៀលដែរណាពេលដែលព្រះអង្គបែងរួចហើយប្រសាមពុទ្ធសំដែងខ្លីឯងអានេះអក្រក់នេះល្អហើយតេះដៀលថាអក្រក់ហ្នឹងកុំទៅវានាំឲ្យស្អីវានាំឲ្យស្អីអ្នកណាធ្វើអក្រក់វាយ៉ាងម៉េចបុគ្គលអក្រក់មានសភាពដូចម្ដេចវាគួរតេះដៀលយ៉ាងម៉េចរងទុក្ខរងកម្មយ៉ាងម៉េចអបាយភូមិយ៉ាងម៉េចទុកបច្ចុប្បន្នយ៉ាងម៉េចក៏និយាយដែរថាកុំព្រះអង្គប្រាថ្នាហាមផងមនាលវិខទាំងណៃកុំឡើយកុំទៅឡើយមានទាំងហាមទៀតមិនមែនពុទ្ធហាមទេយើងកុំនិយាយថាប្រពន្ធតែហាមអត់ទេពុតហាមពុតហាមច្រើនណាស់ពេលណាក្តីព្រួយបារម្ភច្រើនពេកសាវៈនៅលង្កុពេកហាមកន្លែងនេះកុំទៅភិក្ខុហាមម្ដងវាក់យល់ពេកកន្លែងខ្លះ
ដូចយើងស្រឡាញ់កូនកូនណាស្រួលស្ដាប់ទេក៏ពយល់ទៅវាធំទៅហើយប៉ុន្តែកូនតូចតូចពយល់វាណាបានទៅពយល់ឯកូនក្មេង3 4ខែហ្នឹងវាពេញផ្ទះហ្នឹងអូពយល់ទៅកូនបានណាហេតុផលត្រឹមទៅពយល់ទៅកូនបានកុំហាមវាហាមត្រូវមិនហាមវិញព្រោះកូន3ខែហ្នឹងវាយល់ស្អីវាពីខោខ្លះវាលងងវាខ្លៅអ្នកស្រុកខ្លះហ្នឹងបរិស័ទខ្លះប្រសាងពុតហាមហ្មងកុំធ្វើអញ្ចឹងប៉ុន្តែបានហាមរួចហើយពយល់ថែមពេលដែលឆ្លាតណាពយល់ថែមទៀតពូវិជាដូចនោះស្រ័យល្អតែក៏មានការហាមទៅផងទាំងហាមទាំងខ្វាត់ទាំងបង្ហាញទោះថាកុំអាហ្នឹងពួកអាក្រក់ណាហើយព្រះអង្គតសាអានេះល្អអានេះត្រូវគួរតទៅគួរដំណើរលើកទឹកចិត្តជាការលើកទឹកចិត្តអ្នកឯងគួរតែអញ្ចេះបណ្ឌិតទាំងឡាយតែអញ្ចឹងសប្បុរសទាំងឡាយតែអញ្ចឹងមានទាំងតសាទាំងរុញទាំងច្រានព្រះអង្គថាប៉ុណ្្នឹងទេពុទ្ធនោះសាថ្មីប្រាប់ថានេះខុសហើយនេះត្រូវហើយពលតេះដៀលអាខុសមកសອບមកគ្រប់ហាមខាត់មកសອບមកគ្រប់អានេះត្រូវតសាមកសອບមកគ្រប់ណានាទៅហើយតសាទៅទៀតពីខុសឯងធ្វើយ៉ាងត្រូវហើយប្រប្រៃហើយសាធុហើយនេះជាការចម្រើននៅក្នុងអរិយវិន័យនេះហើយពពុទ្ធពលតែអញ្ចឹងប៉ះប៉ុណ្ណឹងតែខ្ញុំដល់ពេលប្រហើយដល់ពេលអ្នកស្ដាប់ពីលោកស្ដាប់ពីប្អូនហើយបែងចែកអូខុសហើយនេះត្រូវឯងដោយខ្លួនឯងហើយដើរទៅចង់ប្រខុសទៅចង់លោតចូលទឹកដៅលោតទៅចង់មកងូតទឹកធម្មតាក៏មួយមកតែប៉ុណ្ណឹងទេហើយរឿងការបនស្រនការសុំយំសួរចាស់ជុំមានប្រយោជន៍មិនដែរវាអាចមានចេះប៉ុន្តែផលវិបាករបស់វាមានច្រើនណាស់ពេលនិយមយល់ថាព្រះអង្គដងការជួយខ្ញុំបានលោកអើយនៅមុខវាំងនោះណានាក៏គេទៅគេជឿគ្រប់តែគ្នាដល់ពេលយើងយកមានក្តីទុកកង្វល់ផ្លូវចិត្តអីលមោលមោមស្អប់អីក្នុងចិត្តអញ្ចឹងនឹកថាប្រអិនប្រព្រំនៅនោះអាចជួយបានទៅស្ពះបន្តិចទៅវាខាតអីដោតធុងគេទៅយកទឹកប្រោះក្បាលទៅវាតិចទៅកើតតិឡើងថាអូអាត្មាអញបានដោះទុករួចហើយលែងមានរឿងមានរាវអីណាទៀតហើយសบายចិត្តបានប៉ណ្ណឹងបានប៉ណ្ណឹងឯងបានមកសាងធម្មពលផ្លូវចិត្តពេលនេះអស់កម្លាំងអូគ្មានទីពឹងណាទេកូនក៏ពឹងបានប្តីក៏ពឹងបានមានណាជួយអញបានទេវៃមានព្រះអង្គដងកាទៅស្ពះមកតិចសប្បាយចិត្តអូយបានជួយបានហេះបានទីពឹងឯវៃបានធម្មពលផ្លូវចិត្តទេមានកម្លាំងតិចតែប៉ណ្ណឹងគត់ដល់ពេលខាតទៅវិញណាទៀនធុកលុយគេយកទៅបាត់ទៅនឹងមួយខាតពេលវេលាទៅទុនខ្សោយលែងពឹងពាក់ខ្លួនឯងលែងប្រើក្បាលជឿទៅលើគេអសកម្មខ្ជិលច្អូសលងងគេបោកឈប់ឈរអូច្រើនណាស់បើនិយាយពីរឿងវិបត្តិវិញតទៅរឿងការបន់ស្រងនឹងច្រើនណាស់មិនសមថ្លៃនឹងញោមបានសុខចិត្តប៉ុណ្ណឹងឯងមានវិធីដែលធ្វើញោមសុខចិត្តច្រើនណាស់បើថាញោមស្មុកស្មាញទៅមានអារម្មណ៍សូវល្អទេនិស័យតតិបាលាំងកាំងអភុជិតធ្វាអចុងកាយយ៉ាងបនិធាយៈតតាំងឧបតពេធ្វាសោតតោវអសតិទៅតាមមេរៀនព្រះទៅតែរកកន្លែងស្ងាត់ទៅគុលឈើក៏ដោយរុក្ខមូលកតោវាសញ្ញាគេរកតោវានានាវិខុទាំងឡាយវិខុក្នុងសាសនានេះទៅក្នុងផ្ទះស្ងាត់ក្តីទៅក្នុងគុលឈើស្ងាត់ក្តីនិស័យតតិបាឡាំងកាំងអង្គុយពេនភ្នែនធ្វើកាយត្រង់អចុងកាត់ធ្វាណាតតាំងបដ្ឋាយៈតំកល់សតិផងយកចិត្តរបស់ខ្លួនមកតាមខ្យល់ហ្នឹងទៅដុតដង្ហើមចិញ្ចូវចូលកន្លះម៉ោងទៅសុបាយចិត្តហើយធូរទ្រូងហើយអានោះក៏មានវិធីច្រើនយ៉ាងយ៉ាងឲ្យទៅជជែកធម៌ជាមួយលោកអ្នកចេះដឹងទៅដើម្បីដោះតិថិរបស់ខ្លួនហើយតែមកកណាចិត្តក្តៅក្ហាយរឿងអីចឹងវាអាចសុបាយឡើងវិញចឹងហ៎បើមិនយ៉ាងឲ្យតាមបែបវិជាសាទៅទៅហាត់ប្រាណឲ្យទៅស៊ីអីក្តៅទៅមើលកីឡាមើលបដាល់ឲ្យណាទៅអានោះវាសុបាយផងសុខភាពល្អផងអឡៃទៅទៅពះដុំថ្មគេយកប្រទេសអស់ហើយស្មាឃើញណាប្រតអង្គដងកាជឿនទៅញើយឲ្យតែឃើញហ่าសត្រូវគ្នាតើនេះឃើញពួកអ្នកបនឃើញពួកអ្នកទុះទេហ្នឹងស្មាមើលតលូនគ្នាឯងតើណាទៅយកចិត្តទេថ្វាយបើដូនតាក៏ប៉ុតទៅផ្លាញ់ឲ្យពេញទឹកពេញដីអញ្ចឹងចេះតែដសាមិនកើតដូនតាយើងចេះតែទុកណាណែអញជីដូនតាឯងអញងាប់ទៅអញទុកណោលាមុខនោះមកប្រគុណនៅក្រោមផ្ទះហ្នឹងសម្បត្តិរបស់អញណាយកទៅងូតពួករបស់ដូនតាយកទាំងអស់អញ្ចឹងហ៎កន្លែងណាមស្រួលឯដូនតាមិនកើតឯងយកឯងដូនតាឯងចេះបន្សល់ទុកមកយើងទៅពីទៅពេះអញ្ចឹងខ្ញុំអ្នកដើរតាមក្រោយនោះវានេះទឹកវានេះដីអស់ហើយហ្នឹងក៏វត្តចោលហើយកន្លែងណាវត្តចោលវត្តចោលហើយណាចេះតែរសាតែមិនមកសកាលោកបងកណាមានសំណួរកណាឃើញគេច្រូចទឹកតើគេច្រូចដើម្បីអ្វី
ឲ្យប្រវត្តិរឿងរ៉ាវយ៉ាងម៉េចពីប្រទេសឥណ្ឌារឿងរ៉ាវញោមពួកបងយើងបងប្អូនហ៊ុនទៀនឲ្យតែវ៉ាប់ឡើងគឺឥណ្ឌាហ្នឹងហ្មងអារត់ជន់ភ្លើងឯមុនក៏តាក់តងឥណ្ឌាដែរពេលដែលប្រសាមពុទ្ធព្រះពុទ្ធណាព្រះពុទ្ធកើតថ្មីថ្មីនោះព្រះអង្គមានភិក្ខុតាមព្រះអង្គមិនច្រើនប្រមាណទេអត់ទាន់មានវត្តនៅនៅតាមគុលឈើនៅតាមព្រៃតាមរូងភ្នំតាមអីចឹងដល់ពេលព្រះរាជាម្អងនោះជ្រះថ្លាពំពិសាហ្នឹងក៏យកឧសានរបស់ព្រះអង្គគឺដីមកមកផ្លងមានដើមស័យដើមអីផ្លែឈើផ្លែអីផ្កាឈើនោះចង់យកដីហ្នឹងប្រគល់ប្រគេនដល់ព្រះសាងកុដិសាងអីដាក់ឈ្មោះថាជាវត្តដបងគេក្នុងវត្តដបងគេក្នុងពុទ្ធសាសនាដល់ពេលអញ្ចឹងថ្ងៃប្រគេនខ្ញុំមុនប្រសាមពុទ្ធិឆានក្នុងវាំងស្ដាច់ណាដល់ពេលហើយក៏បានយកទឹកផ្ដិលតែទឹកកន្ធីរបស់គេនោះកសិយរបស់ព្រះរាជានោះឈរចំពោះមុខប្រពុតហើយចំពោះមុខបរិស័ទអាមាត្យមន្ត្រីខាបដីបារោហិតបារោអីទាំងនោះក៏បានយកទឹកនោះចាក់លើប្របាទដៃរបស់ព្រះប្រសាមពុទ្ធក៏លៀតប្រហោះទៅទទួលដែរសួរថាព្រះរាជានឹងធ្វើដើម្បីអីព្រះរាជានឹងចង់ប្រកាសឲ្យដាច់ស្រេចថាដីដែលខ្លួនបានប្រគេនក្នុងពុទ្ធសាសនានេះគឺប្រគេនស្រេចឲ្យទោះជាអញនៅក្តីអញស្លាប់ទៅហើយក្តីអស់រាជវង្សអញក្តីពួកក្រោយក្រោយឲ្យមានសិទ្ធិក្នុងការទាយកវិញទេនេះជាការឲ្យយ៉ាងដាច់ស្រេចព្រោះព្រះរាជាសម័យមុនគេមានសិទ្ធិក្នុងការចែកដីហ្មងគេថាគេជាម្ចាស់ដីគេមានទិដ្ឋិអញ្ចឹងមិនមែនដូចយើងឥឡូវឲ្យខ្ចីសិនទេនៅបងពុនបងអីអញ្ចឹងអត់ទេគឺឲ្យហ្មងគេមានសិទ្ធិអញ្ចឹងត្រូវការឲ្យពួកទាំងអស់នោះដឹងខ្លួនពួកទាំងអស់គ្នានេះជាការប្រគេនជាការឲ្យយ៉ាងដាច់ស្រេចអត់មានសង្ស័យអត់មានសល់ថាត្រូវយកវិញអីយ៉ាងម៉េចអីគ្មានណាមួយត្រូវសង្ស័យហើយមើលហើយដូចជាការកាត់ខ្សែបូអញ្ចឹងវាមិនមែនជ្រោចយកប៉ុនទេណាជ្រោចបានសេរីអីអត់ទេប៉ុន្តែយើងសອບថ្ងៃនេះយើងជ្រោចតាមយើងមិនដឹងរឿងទេហេសម័យមុនឃើញបាត់ពំពិសាមនុស្សល្ងងមើលឃើញតរុំហេពំពិសាក៏ជ្រោចដែរអញជ្រោចដែរសិនជ្រោចហ្នឹងបើដាក់លើក្បាលយោបានប៉ុនប៉ាណាទេបើមិនបានជ្រោចទេបែកប្រែមិនបានផឹកទេតាមមើលវាចាញ់អាផ្លូវនេះប្រែណាទៅផឹកទឹកអានោះអត់ទេបើគេផឹកគេផឹកទឹកស្រះមែនមែននោះវាមាននោះហើយស្រះនោះវាកើតដោយតុកាលវាជាតុវាកើតចេញពីកម្មជាកុសលដែលបុគ្គលបានធ្វើទៅហើយនោះដូចផ្កាឈើផ្លែឈើអាកាសធាតុខ្យល់ទាំងប្រមាណដែលញោមស្រោបសពថ្ងៃហ្នឹងបានសក់ឬបានទុកដោយសារកុសលរបស់ញោមបានធ្វើឬអកុសលអាពុននោះវាកើតចេញពីកម្មហ្នឹងកើតចេញពីអត្តពលផ្លូវចិត្តនេះអាទឹកនោះវាមិនមែនមកពីកុសលទឹកនោះទេអានគេស្រោចក្នុងទីដៅផ្សេងតើប៉ុន្តែយើងស្រោចតាមអញ្ចឹងខ្ញុំយល់នៅជាពិសេសថៃអូកាសៈមយ៉ាងផានទេវិសុងវិសុងរខណថាយដូចតែយើងហើយហ្នឹងខាបចៅថ្វាយអីស្រេចបាច់ហើយដល់ស្រោចអាហ្នឹងតាមគ្នាហើយស្ពះខ្មែរយើងក៏អញ្ចឹងដែរព្រះធម៌មានន័យមិនព្រះធម៌មានរៀនព្រះខ្ញុំមានរៀនប្រពន្ធថាព្រះធម៌ឧទោតញោមឈើលើដីអញ្ចឹងស្លឹកឈើរៀលពេញមកដីខ្ញុំដើរចូលព្រៃខ្ញុំញោមម្នាក់ដែរសួរញោមឈ្មោះបេដងសម្ព័ន្ធមិញឧទោតថាញោមចូលក្នុងព្រៃអញ្ចឹងស្លឹកឈើក្នុងព្រៃវារៀលពេញព្រៃមិនដឹងស្លឹកអីខ្លះឯងប៉ុនញោមត្រូវញោមដឹងថាមិនមែនគ្រប់តែស្លឹកសិតតែមានប្រយោជន៍ឯងមានស្លឹកខ្លះជាថ្នាំអញ្ចឹងអញទៅរកថ្នាំដែរអញទៅរកអីអាពួកអត់ប្រយោជន៍ញោមក៏ប្រមូលដើររើសទៅខ្វាទៅបានបដាយមកសត្វថ្នាំសត្វដល់ពេលយ៉ាងញោមចាប់ដើមបែងចែកថាស្លឹកនេះជាស្លឹកថ្នាំអាស្លឹកនៅលើដីមិនមែនស្លឹកថ្នាំនិយាយថាអញ្ចឹងណាស្លឹកក្នុងដៃរបស់អញអ្នកស្រុកចូលដឹងសត្វថាស្លឹកថ្នាំយើងយកឲ្យផឹកណាណាចង់ព្យាបាលរោគផឹកសត្វថ្នាំស្លឹកថ្នាំប៉ុនស្លឹកដែរណាប្រសាមពុតពេលដែលព្រះអង្គត្រាស់ដឹងពីច្បាប់ធម្មជាតិបានព្រះអង្គរើសយកអាពួកណាដែលសัตว์ដាក់ឲ្យសัตว์ផឹកឲ្យសัตว์បដិបត្តិតាមឲ្យសัตว์សេពទៅហើយសัตว์បានប្រយោជន៍ទី1សក់ក្នុងបច្ចុប្បន្នទី2សក់ក្នុងប្រាក់លោកទី3ពលត្រូវបណិពៀនឲ្យផុតចាក់ទុកតែម្ដងសរុបទៅបានសិលសមាធិបញ្ញាអរិយមគ្គប្រកបអង្គ8នេះប៉ណ្ណានោះមិនមែនផ្សេងអីពីណាផ្សេងដែលប្រសាមពុទ្ធបង្កើតទេមិនមែនព្រះអង្គផលិតទេគឺធម្មជាតិដូចគ្នាគឺធម្មៈធម្មោដែលវាមានស្រេចស្រាប់ហ្នឹងហើយយល់ទេឧទោសសាល់ខ្លួនភាសាណាសាល់សស្អីលោសាល់ប៉ុន្តែពេលយើងរកសាល់ស្អីគេសាល់ក្នុងកូពីហ្នឹងគេសេតើប៉ុន្តែតួសាល់ប៉ាត់គេស្អីវិរតិចេតនាវិរតិចេតនាស្អីទៀតសួរទៀតណាវិរតិចេតនាគឺចេតសិតច
េតសកគឺស្អីធម្មពលផ្លូវចិត្តនេះដែលមកជាមួយចិត្តពេលណាដែលឃើញសត្វហ្នឹងគួរដល់ការអណិតហ្នឹងអត់ទេអត់សម្លាប់ទេអណិតវាចាក់ឲ្យជីវិតទៅគេអាចិត្តបែបហ្នឹងដែលវាកើតឡើងសួរថាប្រពុតបើកើតអីប្រពុតអ្នកសាងហ៎អត់ទេវាមានយូរអញ្ចឹងវាមានមកអញ្ចឹងគាត់ថាប្រសាមពុតព្រះអង្គប្រាប់ថានេះជាសិលអ្នកឯងខំប្រាំងចម្រើនធម៌ហ្នឹងទៅវាអាចឲ្យអ្នកឯងផុតចាក់ទុកបានប៉ុន្តែវាធម៌មេដែរហ្នឹងយកទៅបែងថាងញោមខ្លះគាត់បែងថាងបធរមែនទេមែនធរមែនបធរអត់មែនអញ្ចឹងទេយើងអត់យើងនិយាយទេអាប្រធមមែនធរត្រូវហើយយើងបែកជាទី2ណាអាណាមានប្រយោជន៍យើងហៅថាប្រធរចុះអាណាដែលវាអត់ប្រយោជន៍ទេគ្រឿងបានការលើលោកនេះគឺអាអីសោះនោះណាអានោះក៏វាជាធម្មជាតិដូចគ្នាអាប្រធរនោះក៏ធម្មជាតិដូចគ្នាគ្រាន់តែវាមានប្រយោជន៍យើងទាញវាយកមកក្តាប់មកដាក់ឈ្មោះថ្មីហៅថាប្រធរឬព្រះសធមហៅព្រះព្រះព្រះវរៈប្រែប្រសើរវាមានប្រយោជន៍អាពួកខ្លះវាអត់ប្រយោជន៍ណាលើលោកនឹងរឿងមានបានការលើលោកក៏គោកដីព្រះអង្គក៏ដឹងដូចតែគ្នាប៉ុន្តែវាមានប្រយោជន៍ណាមិនហៅព្រះអាហ្នឹងមិនហៅសត្វធំប៉ុន្តែវាមិនផ្សេងអីណាមិនប្រពុតបកើណាវាជាធម្មជាតិយ៉ាងដូចគ្នាតាខ្ញុំមើលទៅសិលមួយមើលណាគេបកើសិលនោះវិរតិចេតនាចេតសិកនេះបើយើងនិយាយថាពួកធម្មពលខាងក្នុងនេះវាមានស្រេចតាអាយមើលជួយសិនខ្ញុំថ្មមើលសំណួរខ្ញុំទៀតសិនខ្ញុំអាចសួរបានខ្ញុំនៅបាននៅអាចសួរបានទៀតអ្នកឈឺដេកដួលលោកអាចារ្យសោតឲ្យអ្នកឈឺបានជាសះស្បើយឬសោតឲ្យអ្នកបានជាកូនណាស្ដាប់ទៅអាចារ្យសោតឬតែសរសើរព្រះនឹងលើកជើងព្រះចុះអាចារ្យបើមិនសរសើរព្រះរកស៊ីមិនបានខ្ញុំទៅសារព្រាមទៅសារយេស៊ូមកគេធ្វើបន់ជាមួយសរសើរព្រះនោះហើយនិយាយលេងសើចហ៎រោគវាមានច្រើនប្រភេទខ្ញុំដែលកើតឡើងរោគខ្លះកើតចេញពីអេរិយាបតអត់ស្មាំស្មើអញ្ចឹងណាវិសមៈវិសមៈអេអូខ្ញុំនិយាយប្លែកបាក់និយាយពេលណាដែលញោមប្រែរយៈមិនស្មើអង្គុយច្រើនជាងដេកដេកច្រើនជាងអង្គុយឈរច្រើនពេកអីច្រើនពេកយូរយូរចុកដៃចុកជើងកើតសម្ពាធផ្លូវឈាមឈឺទៅមកពួកទៅរកកើតចេញពីអាកាសធាតុប្រែទៅប្រែមកឯងបែរតាមវាមិនតន់ក្តៅជាក្តៅជាមកបែបទៅរកកើតចេញពីការបៀតបៀនរបស់គេគេវាយគេទាត់កធៈដាក់គេបាក់ប៉ោងក្បាលទៅក៏មកបែបទៅរកកើតចេញពីការមិនប្រយ័ត្នប្រយែងបើកឡានបើកម៉ូតូឆ្លើយពេកដួលបែកក្បាលទៅមកបែបទៅរកកើតចេញពីអាហារស៊ីចុកជាក្កែជាពៀនមកបែបទៅរោគកើតចេញពីកម្មដែលខ្លួនបានធ្វើពីមុនមកនោះអានោះជួយមិនបានទេអានោះតែវាមកហើយទៅទៅពេទ្យណាក៏មិនបានដែរដឹងតាមរណងនឹងមកបែបទៅរោគកើតចេញពីពួកអមនុស្សមានប៉ិតយ៉ាងម៉ែនពួកសត្វមួយប្រភេទដែលมันអាចប្រស័យជាមួយយើងបានដោយភ្នែកដែលការចាប់ប៉ុន្តែពួកនោះក៏អាចសាងនៅឥទ្ធិពលមកលើយើងបានពេលណាក្តៅក្រហាយទៅក៏បានចូលប្រស័យនៅរាងកាយរបស់យើងធ្វើបាបទៅនេះអារោគដែលអាត្មានិយាយចុងក្រោយនេះដែលកើតចេញពីអមនុស្សនេះដែលលោកសោតហើយអាចជាបានពេលដែលលោកនិយាយប្រកាសអំពីស្អីពីរូបពីមុនពីអីពីអីទៅពួកនឹងវាបានលើវាស្ដាប់ទៅវាក្តៅក្រហាយវានៅមិនសុខក៏ចេញទៅក៏ជាទៅក្នុងន័យហ្នឹងខ្លះទៀតមិនមែនពួកអមនុស្សទេប៉ុន្តែមកអំពីខូចចិត្តខូចស្មារតីអស់កម្លាំងផ្លូវចិត្តពេលណាដែលចិត្តរងសម្ពាធមិនល្អកាយនឹងក៏វាសពតសពូនទៅតាមនោះដល់ពេលអញ្ចឹងណាពេលដែលលោកសោតបរិទ្ធសោតមេរៀនដែលមានប្រយោជន៍ទៅស្ដាប់ទៅបើសិនជាបានពិចារណាទៅធ្វើឲ្យសុបាយចិត្តឡើងវិញសុបាយចិត្តឡើងវិញស្រស់ចិត្តនឹងស្រស់ថ្លាវាធ្វើឲ្យកាយនឹងផូរផង់អញ្ចឹងណាអញ្ចឹងយោមចាំសង្កេតមើលពួកអ្នកខឹងច្រើនពួកអ្នកមានរោគផ្លូវចិត្តអ្នកកឹកច្រើនមានបញ្ហាដោះមិនចេញយោមភ្នែកខ្មៅសបល់អាប់ក្រៀមក្រំមែនអត់តែពួកអ្នកស្រស់ថ្លាផ្លូវចិត្តទាំងកាយក៏បានថែធួនគេក៏ស្លាតាមកាយហ្នឹងទៅវិទីនេះអញ្ចឹងអានឹងអាចនឹងប្រែប្រួលដោយសារបរិទ្ធអញ្ចឹងញោមតែបងញោមឈឺក្កែអត់មានបរិទ្ធទេបរិទ្ធអីក៏មិនទៅបានទេឈឺក្កែទៅពេទ្យបែកក្បាលទៅពេទ្យឡានបុកបាក់ដៃបុកជើងទៅពេទ្យអត់មានបរិទ្ធទេរោគផ្សេងៗគេវាយគេទាត់គេធាក់ស៊ីទៅចុកប្រកាច់អីហ្នឹងទៅពេទ្យទាំងអស់
មើលទៅសៀហាមស្រួលចុកពោះទាំងជប់អត់បន្ទោសដូនតាទេទៅពេទ្យណាស់ទោសអីមិនខានណាបើសិនយំទៅពេទ្យហើយព្យាបាលជាទេចាំមកវិញមករើសអាចជម្រើសចុងក្រោយនឹងក្រែងលោចូលដល់2មិញដែរនិគុនថាទេដឹងវិញមកពីអមនុស្សឬថាមកពីសម្ពាធផ្លូវចិត្តវិញមិនល្អទេដឹងសាកបរិទ្ធណងអញ្ចឹងបាទតែដបងដៃទៅពេទ្យមកទៅពេទ្យសិនចាំអស់ជម្រើសសិនចាំរកអាហ្នឹងឲ្យទៅចុកពោះកដាលយប់ទៅតាកតងរឿងបរិទ្ធរឿងស្ដោះផ្លុំងាប់ឆាប់ហើយកវៀនដោះខ្នែងចុកកដាលយប់សោតអីផ្លុំអីដែរដល់តែងាប់លោកម្ចាស់ញ៉ៃផងញ៉ាំផងទៅទៀតកាត់អីខ្ញុំអាត្មាធ្វើមុខកម្មៅស្ដាប់បញ្ចូលមែនខ្ញុំមែនឯងមានរឿងញ៉ាំដែរអាត្មាវាមិនសូវចេះញ៉ាំមកມັນឃើញអាចារ្យអេសួរអញ្ចឹងញោមណាខ្ញុំកណាសួរមួយនេះគុណតើអ្នកដាក់បណ្ដាសាគេត្រូវមែនអត់អូនេះក៏បាក់បយលដែរនេះតើអ្នកដាក់ហ្នឹងមានបាបទេខ្ញុំឲ្យយល់អំពីពាក្យថាបណ្ដាសាសិនបណ្ដាសាមានន័យម៉េចឧទោសថាញោមហើយនៅអាត្មាជាត្រូវគ្នាស្រួលស្ដាប់ណាដល់ពេលអាត្មាទៅខឹងញោមពេកខឹងញោមពេកទៅក៏ចេះថាតាមហ្នឹងទៅអញដាក់បណ្ដាសាអញងាប់ឆាប់យ៉ាងណាខ្ញុំដាក់បដាសាឲ្យងាប់ឆាប់ឬថាឯងឡានបុកឲ្យអាយុខ្លីឲ្យអស់ទ្រពឲ្យភ្លើងឆេះផ្ទះចេះថាទៅអាការដាក់បដាសានោះវាកើតចេញពីគំនុំគុំគួនពីកំហឹងពីការអន់ចិត្តចឹងណាដល់ពេលអញ្ចឹងណាយើងចាប់ផ្ដើមឆ្ងល់ថាចុះបើគេដាក់បដាសាយើងតើយើងឯនោះដែលត្រូវបានគេបដាសានឹងរងអត្តពលទេបើគេគិតតែចិត្តឯនេះទេដូចអាត្មាចឹងគិតតែខ្លួនឯងអីតែខ្លួនឯងថាតែខ្លួនឯងនឹងញោមនៅណាបងតើញោមរងអតិពលអត់វាអាចនឹងរងដោយផលអមរបស់វារងយ៉ាងម៉េចប្រសិនបើញោមណាមកបន្ទោសស្រ័យជាមួយអាត្មាដែលអាត្មាជាមនុស្សសាមញ្ញធម្មតាគ្មានគុណធម៌គ្មានអីទេជាមនុស្សដូចថាញោមក៏យ៉ាប់អាត្មាក៏យ៉ាប់អាត្មាដាក់បដាសាទៅគ្មានអតិពលទេញោមដូចពួកខូចខូចដាក់បដាសាគ្នាចឹងខូចនឹងខូចដូចគ្នាដាក់បដាសានេះមានអតិពលទេតែបើញោមជាមនុស្សខូចសោះទៅពណ៌ឯនោះពណ៌ទៅពណ៌អ្នកដែលមានគុណធម៌ពណ៌ឡើងដែលម៉ែឪខ្លួនឯងពណ៌ឡើងព្រះពណ៌ឡើងពិខុសងអ្នកមានគុណធម៌លោកដែលល្អអញ្ចឹងទៅពណ៌ឡើងវិរៈបរោះជាតិអីអញ្ចឹងទៅអ្នកមានអ្នកធ្លាប់បានធ្វើប្រយោជន៍ដល់ខ្លួនពណ៌ណាអ្នកនោះគឺថាជាមនុស្សក្តៅដែលលោកថាកាភ្លើងប្រសាងពុទ្ធថាមេដាបេដាជាភ្លើងគ្រូអាចារ្យជាភ្លើងពួកអ្នកមានបបការីរបស់អ្នកឯងគឺជាភ្លើងអ្នកឯងពក់ប៉ះមិនតំណងក្តៅបើញោមទៅលោកទៅប៉ះពាល់ជាមួយពួកអ្នកហ្នឹងណាហើយស្រាប់តែអ្នកអស់ហ្នឹងតុបចិត្តមិនបានបដាសាញោមដូចថាញោមធ្វើបាបម៉ែពេកធ្វើបាបម៉ែឪពេកម៉ែឪនឹងទ្រាំមិនបានផ្លាត់បដាសាអូយឯងកូនឯងលំបាកណាស់ឲ្យទេវតាបារាមុខឯងធ្វើបាបអញណាអូធរអញ្ចឹងណាដូចថាញោមធ្វើបាបគ្រូញោមគាត់ខំធ្វើគុណដល់ញោមស្រឡាញ់ញោមដូចកូនបង្ហើយក្រោយកើតកើពើជាមួយគាត់គាត់ក៏បដាសាទៅឬថាជាមួយបរិយបរិយរបស់ខ្លួនគាត់លះបងដើម្បីញោមមកខ្ញុំទៅធ្វើទោសជាមួយគាត់គាត់ក៏បដាសាញោមទៅជាមួយព្រះតែព្រះមិនបដាសាទេព្រះអាត្មាគ្រាន់ចង់លើកថាពួកអ្នកដែលហៅថាភ្លើងណាបើញោមទៅពាល់អ្នកអញ្ចឹងអញ្ចឹងសម្ដីដែលគាត់និយាយចេញមកនឹងមានអតិពលអតិពលយ៉ាងម៉េចអតិពលនឹងដែលអាត្មានិយាយថាផលអមចង់និយាយថាពួកមនុស្សដែលល្អចំពោះញោមណាពេលដែលគាត់និយាយសម្ដីណាមួយដាក់បដាសាទៅញោមអញ្ចឹងណាអ្នកផ្សេងផ្សេងអ្នកនៅជុំវិញជាមនុស្សក៏ដោយជាអមនុស្សក៏ដោយគេនឹងចោលភ្នែកទៅមើលញោមក្នុងខ្សែភ្នែកមិនល្អអញ្ចឹងណាគ្រប់គ្នានឹងសម្លឹងទៅរកញោមក្នុងខ្សែភ្នែកមិនល្អឥឡូវឧសោសាមានម្នាក់ដែលជាវីរៈបុរសរបស់ប្រទេសគាត់ជាអ្នកមានការលះបង់ដើម្បីប្រជាជនខ្មែរទាំងមូលគ្រប់គ្នាទាំងអស់លើកតម្កើងគាត់ថាជាបបការីហើយសັບតញោមណាអត់មានស្គាល់គុណស្គាល់អីសោះទៅប៉ោះទៅប៉ះពាល់គាត់ទៅធ្វើបាបគាត់ពេកគាត់បដាសាលិចលើពាកញោមហ្មងអូយអានេះសុំឲ្យវិនិច្ឆ័យតទៅមុខឯងក្បត់អញញោមគ្រប់គ្នាចោលភ្នែកទៅមើលញោមក្នុងភ្នែកល្អណាញោមអាចនឹងស្លាប់ដោយសារការគុំគួររបស់អ្នកខាងខាងណា
ឬថាគេតាមធ្វើបាបខ្ញុំគេនឹងមិនឲ្យសម្ព័ន្ធភាពជាមួយខ្ញុំគេនឹងផ្ដាច់ការងារចេញពីខ្ញុំគេនឹងបៀតបៀនខ្ញុំដោយប្រការណាមួយគេនឹងរករឿងខ្ញុំអញ្ចឹងនេះជាអតិពលដែលកើតចេញពីការផ្ដាសាបើម៉ែផ្ដាសាកូនណាហើយណាអ្នកចិត្តខាងសាច់ញាតិទាំងឡាយនឹងចោលភ្នែកទៅមើលកូននោះក្នុងខ្សែភ្នែកម្ដងទេហេតើម៉ែវាក៏វាហ៊ានធ្វើយ៉ាងដែរវិញទ្រាំតែពួកអញអាណាទៅទុកចិត្តបានដល់ពេលពួកអ្នករកស៊ីជាមួយខ្ញុំអូមើលកូននេះលើថាតែម៉ែអើវាក៏វាក៏តែអាក់ក៏វាក៏ពើជាមួយដែរវាមករកស៊ីមួយអញអាណាទុកចិត្តវាចាប់បានឃ្លៀតពីញោមភ្លាមហ្មងបើយោត្រូវកាត់បងភ្លាមភ្លាមហ្មងគេស្អប់គ្រប់គ្នាហ្មងនោះហើយដែលគេហៅថារោគអតិពលនៃផ្ដាសាខ្ញុំស្ដាប់បានទេខ្ញុំតែពួកខូចខូចនេះផ្ដាសាមានបានប្រយោជន៍ទេផ្ដាសាអីឯងឯងគ្មានគុណធម៌ឯងជាងអញហ្មងផ្ដាសាទៅទេខ្យល់ទៅខ្វល់ទៅអីអានេះអត់ទាន់និយាយពីអមនុស្សទេបើសិនបើមានអមនុស្សផងវាស្អប់ញោមដែរអាហ្នឹងកាច់ញោមហ្មងនេះអានេះធ្វើបាបកូនធ្វើបាបម៉ែឪវាក្រំទ្រាំចិត្តម៉ាស់ហ្នឹងវិញក្តៅហ៎អញនៅផ្ទះជាមួយអញបើកភ្នែកឃើញមួយថ្ងៃមួយថ្ងៃជេរតែម៉ែឪវាទ្រាំបានកាច់កមួយសិនហ្នឹងហើយរោគអតិពលនៃការផ្ដាសាញោមយល់អត់ញោមតើសទ្ធាមានន័យយ៉ាងណាកូនអូយនិយាយច្រើនណាស់ញោមសទ្ធាណាដាក់ផ្សាយអត់ក្រោយទៀតញោមអឺអ្នកណាឃើញធัวអ្នកនោះគាត់ថាឃើញថាគាត់ញោមចង់សួរអញញោមចង់និយាយថានិយាយស្រួលស្ដាប់ឧទាហរណ៍ញោមមានកូនណាកូនណាដែលយល់ចិត្តញោមជាងគេញោមតែនិយាយថាមានតែកូនហ្នឹងឯងស្គាល់អញជាងគេយ៉ាងបណ្ដាកូនញោមមានកូន10នាក់មានតែកូនអញអាបងគេទេដែលស្គាល់អញជាងគេគឺវាយល់ចិត្តអញទោះជាអញនិយាយក្តីអញធ្វើអីក្តីគឺវាយល់ហ่ะដោយសារវាយល់វាអញមានតែកូនហ្នឹងទេដែលស្គាល់អញច្បាស់ជាងគេចំណែកកូនផ្សេងផ្សេងវានៅជាមួយអញនៅផ្ទះជាមួយអញក៏ដោយអញឲ្យប្រយោជន៍ទៅវាវាឲ្យប្រយោជន៍មកអញជាប្រចាំថ្ងៃដែរប៉ិនមានរឿងខ្លះវាមិនយល់ពីអញទេអញធ្វើទេវាអត់យល់ប៉ិនអាកូនបងនោះវានៅឆ្ងាយនៅប្រទេសក្រៅនោះមានតែវាទេដែលយល់អំពីអញអញ្ចឹងវាស្គាល់អញជាងគេប្រសាពុទ្ធនិយាយក្នុងន័យហ្នឹងអ្នកណាដែលឃើញធัวចង់និយាយថាអ្នកណាដែលពាល់ត្រូវនឹងមេរៀនប្រសាពុទ្ធណាត្រាស់ដឹងតាមព្រះអង្គបានឈ្មោះថាឃើញព្រះអង្គព្រោះប្រពុទ្ធហ្នឹងបើនិយាយដោយបញ្ញត្តិថាមានតួខ្លួនមានរូបមានកាយកូនណាកូនណាមានដើមមានអង្គុយមានឈ្មោះមានអីមានបាតមានជីវរអញ្ចឹងបើពុះជ្រាកបើវែកញែកទៅតាមមេរៀនរបស់សាមពុទ្ធត្រាស់ដឹងណាតាមដែលព្រះអង្គផ្ទាល់ខ្លួនឯងត្រាស់ដឹងថាគ្មានទេអត្តាតួខ្លួនស្បែកប្រពុទ្ធក៏គ្មានដែរបកលបញ្ញត្តិនៅក្នុងមេរៀនរបស់សាមពុទ្ធអភិធម្មបកលបញ្ញត្តិប្រពុទ្ធក៏ជាបញ្ញត្តិបច្ចេកពុទ្ធក៏ជាបញ្ញត្តិទេវតាក៏ជាបញ្ញត្តិសត្វណាក៏ជាបញ្ញត្តិសកតាគាមីអនាគាមីសត្វលោកទាំងអស់ជាបញ្ញត្តិពាក្យថាបញ្ញត្តិចង់និយាយថាអត់មានពិតទេសន្មតថាទេប្រពុទ្ធគ្មានរូបគ្មានរាងគ្មានប្រពុទ្ធពិតទេលើលោកចង់និយាយយ៉ាងហ្នឹងបើពុះជ្រាកទៅតាមមេរៀនរបស់ព្រះអង្គថាអ្វីណាដែលហៅថាប្រពុទ្ធឬអ្នកនេះអ្នកនោះនឹងដោយឧបាទានធម៌គ្មានទេអ្នកដែលអ្នកដែលពាល់ត្រូវក្នុងមេរៀនរបស់ភាសាពុទ្ធទើបស្គាល់អញតថាគាត់ច្បាស់ជាងគេតែពួកផ្សេងផ្សេងមានហ្នឹងស្គាល់យើងបានតាមសបកឯងអញ្ចឹងអូព្រះអង្គល្អព្រះអង្គមានសិលព្រះអង្គជួយគេព្រះអង្គជាមនុស្សអស្ចារ្យអីយ៉ាងចឹងប៉ណ្ណនៅមានឧបាទានណាប្រសាមពុទ្ធគឺជាសត្វគឺជាអ្នកមានតួមានខ្លួនជាបុគ្គលមានអញមានគេនៅអញ្ចឹងប្រសាមពុទ្ធថានេះមិនតន់ស្គាល់អញទេតាមពិតតើបើស្គាល់អញពិតតើអ្នកឯងត្រាស់ដឹងតើពលធរនោះពេលនោះមកឈ្មោះថាស្គាល់អញមានតែព្រះរហន្តនេះស្គាល់ពុទ្ធជាងគេអាត្មាក៏មិនស្គាល់ព្រះអង្គច្បាស់ដែរខ្ញុំកណាសូមថ្វាយបង្គំដូចគុណចាស់ខ្ញុំសូមប្រគេនសំណួរមិនប្រគេននេះខ្ញុំសួរហ្មងប្រគេនហែបាយដែរបាទដាក់លុយបានទេតើត្រូវវិន័យទេដាក់បានតែខ្ញុំដាក់វាបានប៉ុន្តែវាខុសពូលោកតាមវិន័យទៅមិនឲ្យទទួលមាសប្រាក់ឯងលោកម្ចាស់យល់សម្ព័ន្ធអត់ទៀតអូយយោមិនសំខាន់ទេរឿងយល់មិនយល់អីនោះសំខាន់អាត្មាមកគេមកអក្រក់ញោមទៅបានហើយនេះសួររឿងយល់មិនយល់មិញ
អាត្មាអាត្មាត្រូវការយល់ធម៌រឿងសម្ព័ន្ធយល់យល់អាត្មាមិនដឹងដឹងសម្ព័ន្ធមិនបងមកចង់យល់ធម៌យល់បានតិចមិនណាឃើញលោកម្ចាស់អាចារ្យ2នាក់និងមានកូននាក3នាក់ដើរបិណ្ឌបាតលុយក្នុងផ្សារ3ថ្ងៃហើយមិនឈប់ខុសត្រូវវាមិនត្រូវទេខ្ញុំបិណ្ឌបាតយកលុយយកអីចឹងប៉ុន្តែស្រុកយើងនឹងនិយាយថាម៉េចលោកធ្វើអីធ្វើទៅរងគង់នៅណាដែរអូអាត្មានៅព្រៃវែងខ្ញុំមើលសំណួរតតែគួរឆ្លើយមិនឆ្លើយខ្ញុំសំណួរខ្លះហួសវិស័យមិនឆ្លើយកើតរកសំណួរណាដែរវាមិនខ្លឹមតិចហើយទៅវិញបានជានែនទុំដើរលក់តដោកអើយខ្ញុំសួរអីរឿងនោះអាត្មាមែននែនទុំឯណាចង់លក់តដោកឯលក់អីក៏ដែរមានប្រយោជន៍ស្អីសួរសួរមែនហ្នឹងខ្ញុំនេះសួររឿងលក់តដោកទៅវិញមកវាគាត់រកស៊ីខាងនោះសម័យនោះគេទិញតដោកមកគេទិញតដោកខ្ញុំទៅលក់តើមិនកើតរកលក់តដោកហ្នឹងឯងនេះសួររឿងតដោកចឹងអញខ្ញុំអាចសួរបានខ្ញុំសំណួរខ្លះអាត្មាមិនបានឆ្លើយមើលទៅវាដូចថាវាត្រូវនិយាយច្រើនពេកហើយវាចង់ម៉ោងថាអាត្មានិយាយមកច្រើនហើយបើថាសំណួរណាខ្លីៗល្មមសំណួរខ្លះតោះសួរចាប់តាំងពីពេលឡាយដូចញោមខាងលោកគាត់សួររឿងនិយាមសួរពីរឿងអីណាវិញឆ្ងាយណាស់ខ្ញុំចាំពេលក្រោយក្នុងពេលហ្នឹងខ្ញុំអាចសួរអាណាដែលវាល្មមល្មមណាអាត្មាឆាន់ទឹកតិចនិយាមដែលយំសួរនឹងវាមានច្រើនប្រភេទប៉ុន្តែនិយាមដែលយើងគួរតែនិយាយដើម្បីបានការយល់មានតែពីរទេពុទ្ធនិយាមនិងកម្មនិយាមព្រះពុទ្ធមានលក្ខណៈច្រើនយ៉ាងណាស់ដែលដូចគ្នាវាមិនមែនមិនខុសគ្នាទេខ្ញុំវាមានកន្លែងខុសគ្នាដែរប៉ុន្តែអ្វីដែលដូចនេះវាច្រើនបំផុតព្រះពុទ្ធដូចគ្នាសឹងតែគ្រប់រឿងសូត្រតែដែរបានពុតដូចតែគ្នាចុះតាំងពីសបកតាំងពីធัวខាងក្នុងនិយាយទៅថាសង្ឃមកសອບហ្មងជិលនិយាយច្រើនថាពុតសង្ឃដូចគ្នាទាំងអស់សូត្រតែដែរបានពុតស្តៀងស្តៀងគ្នាអញ្ចឹងថាមកពីព្រះអង្គហ្នឹងមានបដិបទាដូចគ្នាពាក្យថាបដិបទាហ្នឹងគឺព្រះអង្គសាងហេតុដូចគ្នាសាងហេតុធ្វើហេតុវាដូចគ្នាបារមី10ក្នុង1ចែកចេញជា3ទៀតទានបារមីមាន3សីលបារមីមាន3333333មានតែបុគ្គលជាប្រពន្ធនឹងទេដែលបានសាងពួកយើងនេះអត់ទេយើងមានអានេះបន្តិចអានោះបន្តិចច្បិចលើច្បិចក្រោមមានក៏បានប្រពន្ធវិញមានគ្រប់ហ្មងហើយកំណត់ពេលទៀតត្រូវបំពេញរយៈពេលប្រមាណទៅបានសម្រេចអត់មានថាចង់បានប៉ណ្ណេះក៏បានប៉ណ្ណោះក៏បានដែរគឺថាបំពេញទៅតាមផ្លូវដែលពីមុនអ្នកមុនប្រពន្ធអស់មុនដើមវិញអ្នកក្រោយត្រូវតែដើរអញ្ចឹងហ្មងអត់មានខ្វះបាត់តសៃដល់ពេលយើងមកពីក្រមបុគ្គលហ្នឹងក្រមមហាបរោះទាំងអស់ហ្នឹងសាងហេតុដូចគ្នាបានជាលទ្ធផលចុងក្រោយអ្វីៗគ្រប់យ៉ាងដូចគ្នាពុទ្ធានិយម30តាំងពីរូបកាយតាំងពីមុខតាំងពីមាត់តាំងពីដៃជើងតាំងពីស្អីតាំងពីការនិយាយតាំងពីសំឡេងតាំងពីគេថាពុទ្ធានិយមតាំងពីការកើតតាំងពីពុទ្ធិកិច្ចតាំងពីការសំដែងធម៌ភាពវាងវៃយ៉ាងម៉េចបញ្ញាញាណយ៉ាងម៉េចដូចគ្នាគេក៏បានកំណត់ថានេះជាពុទ្ធនិយមនិយមនោះណា
ពុទ្ធនិយមគឺសំដៅយកអញ្ចឹងជាការកំណត់មួយយ៉ាងជាក់លាក់ប៉ះសិនបានអ្នកណាមួយត្រូវការបានលទ្ធផលបែបហ្នឹងអ្នកឯងចូលដើរផ្លូវហ្នឹងនឹងបានអញ្ចឹងហើយព្រោះអីហេតុរបស់វាអញ្ចឹងនាំមកនៅអញ្ចឹងហេតុរបស់វាអញ្ចឹងនាំមកនឹងផលអញ្ចឹងហើយក្រុមអ្នកណាដែលដើរតាមផ្លូវហ្នឹងអ្នកហ្នឹងនឹងបានលទ្ធផលអញ្ចឹងដល់ពេលអញ្ចឹងគេបានលើកពីអ្វីណាដែលវាដូចគ្នាមកក្រុមគឺប្រពុតហ្នឹងបុគ្គលមកក្រុមនេះដូចគ្នាហ្នឹងឲ្យទៅមកក្រុមទៅថានេះជាពុទ្ធានិយមតែយើងអត់រាប់ចូលពុទ្ធានិយមទេសួរយើងជាមនុស្សដែរតើមានបាបមានដុនដែរមានកុំចូលពុទ្ធគេនិយមគេទៅអត់ទេពួកយើងវាអសាងហេតុទេបងអញ្ចឹងប្រពុតមានតែម្ដងឯលើលោកដោយប្រសាមណៈគោដំបងយើងពីមុនបងជាណាជាណាជាណាបើហើយក្រោយត្រាស់ដឹងហើយប្រែនឹងពៀនមកគ្មានវិលទៀតទេគ្មានប្រពុតណាមកទៀតទេអត់មានទេអ្នកមកផ្សេងគឺពុទ្ធអង្គផ្សេងសាងកម្មផ្សេងមិនពុទ្ធអង្គមុនទេមិនរងអតិពលអោះពុទ្ធរងអតិពលរបស់នេះវិលជុំធ្វើថ្ងៃដល់ទៅថ្ងៃក្រោយមកទៀតមកលៀនឆ្នាំក្រោយមកវិញតែអត់មានយ៉ាងហ្នឹងព្រោះព្រះអង្គបានសាងកុសលទាំងប្រមាណហ្នឹងកុសលទាំងប្រមាណជំរុញព្រះអង្គទៅអ្នកត្រាស់ដឹងនៅពេលព្រះអង្គត្រាស់ដឹងហើយបរិណិព្វានទៅអហោសិកម្មបាបនឹងបុណ្យរបស់ព្រះអង្គក៏រលត់បាត់ទៅសង្ខារធម៌ហ្នឹងលែងមានទៀតហើយប្រសិនបើមានពុទ្ធអង្គថ្មីមកគឺជាអ្នកថ្មីហ្មងអ្នកសាងបាបសាងបុណ្យមកថ្មីហ្មងថ្មីថ្មីសុទ្ធប៉ុន្តែមកពីសាងហេតុដូចគ្នាបានមករៀងគ្នាហ្នឹងជាមនុស្សថ្មីហ្មងបាបថ្មីបុណ្យថ្មីកុសលថ្មីអកុសលថ្មីបារមីថ្មីមិនមែនពុទ្ធអង្គមុនទេណាឲ្យមានតកតោអ្នកមុនវល់ជុំគឺអ្នកផ្សេងនឹងមកថ្មីប៉ុន្តែហេតុតែបានដូចអញ្ចឹងថាមកពីសាងហេតុដូចគ្នាហ្នឹងណាមកហើយមកទៀតដូចគ្នាប៉ុន្តែថ្មីសុទ្ធអត់មែនថាវល់ពុទ្ធអញ្ចឹងតើអញ្ចឹងមកទៀតអត់មានទេព្រះអង្គប្រេតនិព្វានទៅហើយអត់មានព្រះអង្គសំដែងធម៌អញ្ចឹងថ្ងៃនេះជាថ្ងៃអីសំដែងធម៌ម៉ោងម៉ានមកលៀនឆ្នាំក្រោយប្រពន្ធមកសំដែងធម៌ម៉ោងនឹងទៀតអត់មែនអញ្ចឹងគឺប្រពន្ធអង្គហ្នឹងគឺតួបុគ្គលហ្នឹងបានប្រេតនិព្វានទៅហើយអកុសលនិងកុសលរបស់ប្រពន្ធអង្គហ្នឹងក៏បានសັດរលាយបាត់ទៅហើយអហោសិកម្មអហោសិកម្មតែលែងមានតទៅហើយសូន្យហើយញ៉ោអាចនិយាយបានថាព្រះអង្គមកទៀតទេអត់ទេអត់និយាយអញ្ចឹងទេអត់មាននិយាយអីវិលមកអញ្ចឹងទេអត់ទេតែមានអ្នកថ្មីអាចថាជាញោមហ្នឹងដែលចង់ជួយសัตว์លោកហ្នឹងអញចាប់ដើមពេញបារមីសិនពេញសារាបថាគ្រប់ទៅត្រាស់ដឹងទៅស្តៀងមុនទៀតដោឈ្មោះដោអីដោអីហ្នឹងទៅប៉ុន្តែអូសាំងដូចនេះទាំងអស់និយាយពីរឿងគុណធម៌ទាំងសម្បត្តិទាំងវិចារិយាទាំងពីអីទាំងវិញ្ញាណទាំងពីអីទាំងអស់មកពីសាងហេតុដូចគ្នាហើយអ្នកផ្សេងមកទៀតអញ្ចឹងមកទៀតមកពីសាងហេតុដូចគ្នានិយាយគឺសំដៅរឿងអញ្ចឹងអត់សង្កត់ធ្ងន់រឿងវិលអីមកទេអត់មាននិយាយរឿងវិលទេអត់និយាយរឿងវិលទេសំខាន់ត្រង់ថាសាងពូជដូចគ្នានឹងចូលកលោងដូចគ្នាកាលណាសាងពូជដូចគ្នាចូលកលោងដូចគ្នានឹងចេញជានិយាយមកអឺមនុស្សបើបោះសឹកច្រើនបានអត់មកបានតែញោមអើកណាសុំសួរឫគុណប្រពន្ធកោកេសាចឹងហ៎បងមិនចាប់បាច់កោញោមព្រោះកេសាបងរងកាត់ទៅក្បួចចងទៅក៏ខ្លីទៅតែព្រះអង្គបញ្ញត្តិឲ្យសាវកកោកេសាព្រោះព្រះអង្គត្រាស់ដឹងរួចហើយពេលដែលព្រះអង្គមិនទាន់កោកេសាមិនទាន់ត្រាស់ដឹងទេពេលដែលព្រះអង្គត្រាស់ដឹងក៏វាលែងមានកង្វល់ថាអញជាប់ចម្ពាក់ក្នុងរឿងសក់ទៀតប៉ិនពួកអ្នកចូលបួសថ្មីវាជាបទជនខ្ញុំយល់ហ្នឹងមិនមែនត្រាស់ដឹងទេដល់ពេលយ៉ាងកង្វល់នឹងការកោកង្វល់នឹងការតែងសក់បើទុកសក់ណានឹងការខ្សិតឆ្និតលោកម្លែងទោះណាលៀបខ្លាញ់ថែភ័យរឿងបែកចង់បែកអីណាអូយកង្វល់ឡាពិខុសហើយអ alé តើគិតរឿងសក់របស់អ្នកឯងនោះគ្មានបានទៅធ្វើធัวណាទេអ្នកឯងជាបុធជនកោទៅយ៉ាងគ្រាន់តែកោហើយស្លាស់បើឲ្យទិញដុល្លារមកស្រួលបើដោយម៉ាក់តារោប្រេងរមសាណាថែធូនទេមានចៃមានអីវេទនីតែប្រសាមពុតព្រះអង្គត្រាស់ដឹងរួចហើយព្រះអង្គទៅកោស្អីព្រះអង្គជាសាស្តាឲ្យមួយខែចម្លៃជាងគេទៅព្រះអង្គមានតែជាប់ឯរឿងសក់ទៀតហេតថាគតរោអីកក់អីសិនកង្វល់អត់មានទេពួកព្រះអង្គអស់កិលេសនោះបន្តែសាវកនៅចូលបុស្សតែនេះអត់មិនទាន់អស់សក់នោះនៅពេលយើងទៅបួសហើយអាណាទៅនិយាយឈ្នះវាមិនទីងស្និតទីងក្រាស់គ្រប់គ្នាឥឡូវតែលវលតែងឯនោះចប់បាត់ថែពុកមាត់ថែរោមភ្នែកថែសក់ថែអីនោះខ្ញុំខត់ឈ្នះ
បួសហើយធ្វើតែអានោះតែបានឲ្យកោទៅស្រឡះឃើញកៅមកពាក់ឲ្យពាក់ជីវោទេពាក់អាវនោះឡៃតែតាមម៉ូតតាមអីគេនោះទៅបដិបត្តិស្អីបានប្រសាពុទ្ធព្រះអង្គអស់កិលេសរួចទៅហើយនោះមិនទៅខ្វល់អីរឿងសក់អញ្ចឹងទុកមួយទៅប្រសងឲ្យធ្វើអាជីវកម្មបានទេអត់អត់បានទេខ្ញុំអាជីវកម្មវិខុលុះដោត្រូវបាត់ទៅកត់លុះដោបានអាត្មាឡាយទៀងទាត់ទេខ្ញុំអើយថ្ងៃណានឹងឃើញឡាយឡាយឃើញអត់អត់ចាំមើលទៅមុខទេចាំកំណត់ចង់បង្កើត YouTube មួយឡាយដាក់នៅនោះឯងចាំឲ្យខ្ញុំមើលនោះទៅធម្មនិយមប្រែថាមិនកូនណាមរកមើលក្នុងសុភមឃើញអងអូក្នុងបត្រីបត្រៃវិដកខ្ញុំធម្មនិយមពីបត្រៃវិដកខ្ញុំមើលសុភអីបានឃើញអញ្ចឹងបិដកមើលអស់ហ្នឹងនិយមប្រែថាការកំណត់យ៉ាងទៀងទាត់ខ្ញុំការកំណត់យ៉ាងនិយមម្នាក់នោះណាប្រែថាការកំណត់យ៉ាងទៀងទាត់បើសិនបញ្ញោមសាងហេតុអញ្ចឹងបានផលអញ្ចឹងបើសាងធ្វើហេតុបែបនេះត្រូវបានផលអញ្ចឹងបើញោមពេញបារមី10គ្រប់ពេលវេលាត្រូវបានអញ្ចឹងភ្លាមមកវាចេញមកអញ្ចឹងប៉ុន្តែអត់សង្កត់ធ្ងន់រឿងការវិលជុំទេខ្ញុំអត់និយាយរឿងការវិលជុំទេយើងអាចនិយាយថាដូចខ្ញុំកណានឹងដូចគុណកំពុងអង្គុយនិយាយគ្នាអញ្ចឹងពេលហ្នឹងមកម៉ាននៅណាអង្គុយណាអីណាដូចគុណអង្គុយតណាកណាអង្គុយតណាសោះថ្ងៃណាមួយទៅមកវិញដែរអត់អញ្ចឹងព្រោះដំណើររបស់អាត្មានឹងញោមចាប់ពីបែកគ្នានឹងទៅណាញោមអាចនឹងបរិណិព្វានក្នុងថ្ងៃស្អែកក៏ថាបានដែរអាចនឹងបែកធ្លាយខាងនេះលែងមានលើលោកតែម្ដងអាត្មាក៏យ៉ាងណែឧទោសដែរប្រហែលជាតរទៅខាងមុខទៅលែងមានលើលោកហ្មងបែកទៅហ្មងដូចកងអតេះពីអញ្ចឹងណាកងអតេះពីនេះយើងចាប់ស្មើគ្នាយីហើយយើងដាក់លើភ្នំយើងបលែង1 2 3វិលរយរយរយអញ្ចឹងកងអតេះទាំង10ហ្នឹង10កម្មហ្នឹងវាមិនវិលស្មើគ្នាទេញោមនឹងអាត្មាចាប់តាំងពីបែកគ្នាពេលហ្នឹងទៅញោមឯងធ្វើបាបអាត្មាធ្វើបន់មួយកើតទេវតាមួយកើតនរកមួយកើតប្រែតមួយកើតអបាយមួយកើតនេះកើតនោះហើយថាមត្រូវមើលឃើញកាប់ខាងមុខក៏ត្រាស់ដឹងបាត់ទៅប្រែនឹងពៀនបាត់ទៅបីភាសារៃបត់ប្រមោកលៀនហ្នឹងពេលដែលលោកនៅមួយគ្នាលោកនិយាយគ្នាលោកជុំគ្នាលោកចែកចែកគ្នាលោកហុចអីប្រគេនគ្នាអត់មាននិយាមមានណាទៅក្រោយមកស្អាប់មានភាសារៃបត់អីមកអញ្ចឹងទៀតអត់មានអញ្ចឹងទេព្រោះពួកលោកទាំងអស់ហ្នឹងបានប្រែនឹងពៀនទៅហើយយ៉ាងណាលោកប្រែនឹងពៀនទៅហើយពួកលោកទាំងអស់ហ្នឹងវាអត់មានវាអត់មានអតិពលដែលកើតចេញពីដីសារលោកទៀតទេកុសលក្តីអកុសលក្តីដែលកើតចេញពីពួកលោកហ្នឹងណាដែលវាថារុញរុញរុញឲ្យត្រឡប់បោកទៀតហ្នឹងវិលវិលវាអត់មានទៀតពួកលោកប្រែនឹងពៀនទៅហើយវាមានតែអ្នកថ្មីនេះគឺថ្មីសុទ្ធប៉ុន្តែបើអ្នកឯងសួរថាអ្នកឯងធ្វើអ្នកឯងសាងហេតុទេបើអ្នកឯងសាងហេតុដូចអានោះអ្នកឯងនឹងដូចសង្កត់ធ្ងន់លើអានឹងបើអ្នកឯងសាងហេតុដូចអ្នកឯងនឹងដូចដោយប្រពុតសាមពុតយើងព្រះអង្គប្រែនឹងពៀនតើព្រះអង្គម្ដែងធម៌មួយបរិស័ទម៉ោងណាម៉ោងណាព្រះអង្គប្រែនឹងពៀនហើយអត់មានអត់មានដំណើរត្រូវវិលជុំអីមកដោយសារណាយប្រពុតសាមណៈពុទ្ធធម៌ទៀតទេតែមានអ្នកថ្មីសួរសិនសាងហេតុដូចអត់បើសាងហេតុដូចនឹងមកដូចអញ្ចឹងរូបកាយដូចអីដូចគេថាមានចំណែកដូចច្រើនបានហៅថានិយមទៅពិបាកណាខ្ញុំរឿងហ្នឹងញោមចង់មើលអានឹងយល់តើញោមមើលពីកម្មនិយមផងគុតុនិយមផងអញ្ចឹងណាកម្មនិយមឧតុនិយមពុទ្ធនិយមធម្មនិយមមើលចតនិយមមួយទៀតតើញោមមើលអានឹងឲ្យត្រួតពិនិត្យទាំង5ហ្នឹងបានដឹងពីលក្ខណៈរបស់វាគេចង់និយាយមិនកណាសុំសួរអ្វីជាពុទ្ធសាសនាហើយលក្ខណៈបែបណាទើបដឹងថាអ្នកកាន់ពុទ្ធសាសនាញោមសួរល្អណាញោមត្រូវអាត្មាចង់ថ្ងៃមួយចាំថ្ងៃក្រោយចាំនិយាយរឿងពុទ្ធបច្ចេកពុទ្ធអនុពុទ្ធពុទ្ធសាសនិកនិងពុទ្ធសាសនាឲ្យយល់ពាក្យម៉ាន់ខ្ញុំត្រូវយល់ពីថាពុទ្ធសាសនខ្ញុំកុំទាន់និយាយរឿងសាសនាមានបរិសម្នាក់គេហៅមហាបរិសពីមុននោះយូរណាស់នៅណានេះគាត់នឹងវានឿយណាយក្នុងជីវិតដូចតែខ្ញុំនឿយណាយរស់នៅវេទនាកើតស្លាប់កើតស្លាប់មិនឃើញបានអីចឹងគាត់នឹងវានឿយណាយក្នុងជីវិត
ាត់ចង់រកផ្លូវធ្វើយ៉ាងម៉េចនោះដើម្បីកុំឲ្យមានការវិលជុំទៀតស្លាប់កើតស្លាប់កើតយ៉ាងធុញធុញគាត់ធុញយ៉ាងហើយគាត់ចង់រកវិធីគាត់ថាធ្វើរកវិធីយ៉ាងម៉េចវិធ្វើមិនឲ្យបានដឹងវិធីដើម្បីកុំឲ្យមានអានឹងទៀតពីដើមនោះមានអញ្ចឹងមានអ្នកគិតមកអញ្ចឹងពីមុនយូរហើយដល់ពេលគាត់រកទៅគាត់ឃើញថាមានតែរឿងបំពេញបារមី10ទេអញ្ចឹងបារមីទាំង10ហ្នឹងពេលណានឹងដល់ព្រមទៅនឹងមានបញ្ញាមួយកើតឡើងអាទាំងអស់នោះវាបោកបញ្ចូលគ្នាទៅវានឹងផលិតនៅសពញ្ញុតញ្ញាណកើតឡើងដល់ពេលបញ្ញាញាណនឹងកើតឡើងទៅវាអាចរំលត់នៅកិលេសខាងក្នុងដល់ពេលកិលេសខាងក្នុងអាធរធម្មពលខាងក្នុងវាបាក់សូន្យទៅអាកាយនេះក៏បែកទៅលែងមានតទៅគាត់ឃើញផ្លូវអញ្ចឹងហើយគាត់ក៏ខំប្រឹងបំពេញបារមីនឹង10មករហូតហើយគាត់គិតគាត់នឿយណាយខ្លួនគាត់ផងគាត់អណិតគេផងគាត់ឃើញថាអើយតាមពិតសត្វលោកដោយច្រើនអត់យល់អីសោះជីវិតជាទុកយើងអញចង់ជួយគេផងក្តីករណានឹងវាកើតច្រើនពេកចេះតែគិតណាគិតខ្លួនឯងថាអញហែលទៅបានអញជួយគេផងក្នុងនាមជាកូនប្រុសបើទៅតែឯងក៏អាចដែរប៉ុន្តែទៅតែឯងវាមិនសមក៏បានបំពេញបារមីឲ្យបានជាព្រះហ្មងទៅបើទៅតែឯងមានន័យថាត្រឹមសាវកគេបានហើយស្ដាប់ពីគេទៅយល់ទៅត្រាស់ដឹងហើយតែដើម្បីជួយគេទៅបានជាប្រពុតក៏បានជាយមពេញបារមីនឹង10ដោយក្តីករណាណាគឺបរោះម្នាក់នោះដោយក្តីករណានោះវាគ្មានណាដូចចង់និយាយចឹងក្តីអណិតអសោមានណាដូចដល់ពេលព្រះអង្គបំពេញបារមី10ទៅអាបារមីទាំង10វាជួយព្រះអង្គជាបុគ្គលបរិសុទ្ធអញ្ចឹងមាននូវភាពបរិសុទ្ធគ្មានណាដូចទៀតអាចិតល្អគ្មានណាដូចអាស្អាតស្អំគ្មានណាដូចដល់ពេលទីបំផុតនៅក្រោមគោលពោប្រទេសឥណ្ឌា2562ឆ្នាំមុនក៏បានត្រាស់ដឹងទៅមាននូវសពញ្ញុតញ្ញាណបញ្ញាគ្មានណាដូចសពញ្ញុតញ្ញាណគឺជាបញ្ញាពិសេសមួយរបស់ពុទ្ធគ្មានណាដូចទៀតមាន3ណាមនុស្សដែលអស្ចារ្យម្នាក់មានរឿង3ដែលគ្មានណាដូចទី1ចិត្តល្អគ្មានណាដូចអញ្ចឹងទី2ស្អាតបរិសុទ្ធគ្មានណាដូចដល់ពេលទី3ហ្នឹងបញ្ញាគ្មានណាដូចពេលដែលព្រះអង្គត្រាស់ដឹងហើយត្រាស់ដឹងក្នុងទីនេះពាក្យថាត្រាស់ដឹងគឺព្រះអង្គពាល់ត្រូវនៅផ្លូវសម្រាប់ចេញហើយព្រះអង្គក៏ចេញរួចហើយព្រះអង្គក៏យកមេរៀនឬផ្លូវហ្នឹងណាបដិបទាផ្លូវមេរៀនវិធីក្បួនហ្នឹងយើងហៅអញ្ចឹងយកមកចែកឲ្យញោមបានស្ដាប់ប្រពោះប្រាថ្នាឲ្យញោមទៅតាមផ្លូវហ្នឹងដែរបានសុខអញ្ចឹងណាអញ្ចឹងមេរៀនហ្នឹងគេហៅថាសាសនាដល់ពេលបុគ្គលមិញនេះដែលអាត្មាកំពុងនិយាយនេះហៅថាពុទ្ធោប្រែថាអ្នកត្រាស់ដឹងពុទ្ធោពុទ្ធោវិសាបាលីប្រែថាអ្នកត្រាស់ដឹងអ្នកភ្ញាក់ដល់ពេលមេរៀនរបស់ព្រះពុទ្ធហ្នឹងគេហៅថាសាសនាសាសនាមួយម៉ាត់ហ្នឹងគ្មានអីធំដុំទេសាសនាហ្នឹងវិសាបាលីហ្នឹងប្រែថាមេរៀនតើវាមានច្រើនសັບណាសាសនាបរិយត្តិសັດធុសាសធម្មបរិយាយធម្មទេសនាប៉ុន្តែអ្វីដែលយើងនិយមប្រើជាងគេគឺសាសនាព្រះពុទ្ធក៏ព្រះអង្គប្រើដែរព្រះអង្គសូត្រថាម៉េចព្រះអង្គសពបាបាសៈអករណង្គកុសលាសោបសម្បទាសច្ចតបរិយោតបណង្គអេតង្គពុទ្ធានសាសនង្គគ្រាន់តែពីសានោះសាសនង្គដាក់ស្អំដល់ពេលយើងនិយាយសង្ឃ័យថាសាសនាការមិនធ្វើបាបទាំងពួងការបំពេញកុសលទាំងពួងឲ្យពេញការសម្អាតចិត្តសម្អាតកិលេសនេះជាមេរៀនរបស់ព្រះពុទ្ធអេតង្គពុទ្ធានសាសនង្គនោះសាសនានោះជាសាសនានៃអ្នកត្រាស់ដឹងអញ្ចឹងសាសនាមានអីអាក្រក់សាសនាពាក្យថាសាសនាមិនគ្រាន់តែឈ្មោះនៃមេរៀនព្រះពុទ្ធតើដល់ពេលពួកអ្នកក្រោយក្រោយនេះហិណ្ឌូក្តីព្រាហ្មណ៍ក្តីនឹងគេគិតក្បាលគេគេមិនពាល់ត្រូវគេយល់ទៅក៏សោបានមេរៀនបន្តិចមកនឹងមេរៀនអីគេគេក៏ហៅមេរៀនរបស់គេថាសាសនាដែរទៅហើយគេដាក់ឈ្មោះគេជាគ្រឹះទៅគ្រឹះសាសនាអញ្ញាឡោះអឡោះសាសនាអញខុងជឺសាសនាអញ្ចឹងទៅប៉ុន្តែឯងត្រឹមតែជាលទ្ធិទេព្រោះមេរៀនឯងកើតតែពីការគិតទេមិនមែនពាល់ត្រូវព្រះទេអញ្ចឹងអ្នកឯងជាលទ្ធិសាសនាចំណែកមេរៀនរបស់ពុទ្ធជាពុទ្ធអញ្ចឹងជាពុទ្ធជាពុទ្ធិកៈជាមេរៀនរបស់អ្នកពាល់ត្រូវអ្នកឯងត្រឹមតែជាមេរៀនរបស់លទ្ធិទេជាលទ្ធិសាសនាទេព្រោះឯងគិតហ្នឹងឯងមានពាល់ត្រូវណាគិតខុសខ្លះត្រូវខ្លះនោះគេហៅថាពុទ្ធសាសនាញោមពុទ្ធសាសនាគឺមេរៀនរបស់ព្រះមើលញោមថាឯងគុណនឹងណានៃខ្លះជ្រើនតែងប់អរិយមគ្គប្រកបអង្គ8ទៅសិក្សានោះទៅចប់ហើយបីដកទាំងអស់សរុបទៅប៉ុណ្ណឹងនេះគុណឡាយដាក់ YouTube វិញបានលឺបើចាំមើលបង្កើតដាក់មួយឃើញតែញោមយកទៅដាក់ណានៃទេញោមយកទៅដាក់ខ្លះទៅកាត់តរូបអាត្មាទៅដាក់ជាមួយណានៃ
ដាក់មួយយល់រំត្រីគេរករឿងស្មាមិនថាអីដាក់នៅនេះដាក់នៅនោះសើយដល់អាត្មានេះម្រានពោញោមអឺប៉ណ្ណឹងចាស់ខ្ញុំសំលួរខ្ញុំសួរមានប្រយោជន៍ដែរនៅខាងក្រោមទៀតតែអាត្មាឡាយមកយូរអស់កម្លាំងជាស្រ័យផងចាំពេលក្រោយទៀតខ្ញុំម្រានពោលា